ឡើងតិចមកអួយមួយគ្នាចង់ទឹកណាចូលរួមមកភាពសូមចម្រើនពរដល់ញោមប្រុសស្រីគ្រប់គ្នាដែលកំពុងចូលរួមមើលហើយសូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គផងដែលចូលរួមមើលនឹងបានមើលតទៅនៅក្នុងពេលថ្ងៃនេះខ្ញុំកណាអាត្មាចង់និយាយតកតងរឿងអំពើអំពន់តិចញោមនិយាយរឿងការជឿការដាក់ក្តីទុកចិត្តទៅលើអាគមគាថាណាដែលខ្មែរយើងច្រើនតែនិយមដូចជារឿងមួយដែលគេសរសេរផុសមកបានសេរផុសដែរតាសេរផុសទៅនឹងឲ្យញោមបានមើលនឹងចង់អធិប្បាយពីយករឿងនឹងតិចហើយផ្សារភ្ជាប់ដោយពធរញោមរឿងអ្នកបើកឡានរឿងអ្នកបើកឡានដែលគេចំណាំមកប្រើយន្តប្រើអំបោះប្រើគ្រឿងការពារបល័យអីចឹងណាជនជាតិថៃនិយមមកញោមជនជាតិថៃនិយមជាងខ្មែរយើងមកធ្លាប់ជិះឡានតាក់ស៊ីនៅប្រទេសថៃគឺឲ្យតែឡានតាក់ស៊ីឡានក្រុងធំក៏ដោយនៅតាមកញ្ចក់ឡានរបស់គេនឹងគេបិទរូបលោកតានេះលោកតានោះរូបព្រះផងរូបអ៊ីសៃរូបអីអីចឹងណាមានបល័យមានយន្តសត្វអសរខ្មែរមិនត្រាំតែប៉ុណ្្នឹងឯងពួកគាត់យករូបសម្រុបលោកលោកហ្នឹងណាយករូបលោកលោកតាគេហៅលោកតាប៉កែហ្នឹងគេថាថៃគេថាប្រាក់ខ្លាំងប្រាក់ហ្នឹងគឺវិខោហ្នឹងគេហៅប្រាក់ព្រះហ្នឹងណាដែលវាខ្លាំងហ្នឹងខ្មែរយើងគាត់ខ្ចីយកទៅប្រើទៅខ្លាំងទៅប្រាក់ខ្លាំងចង់និយាយថាលោកដែលប៉កែស័ក្តិសិទ្ធិហ្នឹងគេមានរូបសំណាក់នឹងលោកគេធ្វើរូបចលាក់តូចពាក់កកបស់គេឡើងហូហែអ្នកខ្លះមិនតែមួយឯងពាក់ផែជា7 8ឡើងប្រងចកកគាត់មានអានៅទៅកង់ឡាននោះផ្សេងអាជាប់មួយកកនោះផ្សេងទៀតគេនិយមហ៎វាមិនមែនអត់ហេតុទេញោមហើយក៏វាមិនមែនអត់ផលវាដែរអ្វីណាដែលគេនិយមនោះវាបានផលជាទីគប់ចិត្តរបស់គេបានជាពួកគេចេះតែជាប់ក្នុងរឿងនោះដោយរឿងថ្មីទៅកង់ឡានម្នាក់គាត់បើកឡានទៅវាឡានបុកខ្ទេចអស់លីងឡានកប៉ែតកប៉ិតអស់ដល់សល់តែគាត់មួយនោះអត់ងាប់យ៉ាងណាដល់ពេលគេទៅឆែកមើលទៅវិភាគវិច័យទៅកសលវិច័យណាតែកសលវិច័យទៅឃើញថាមានអំបោះក្រហមជាប់ដៃគាត់ហើយគេក៏ថាអំបោះក្រហមនោះគឺបានមកពីភិក្ខុភូមិមានអង្គឈ្មោះអីទេប្រាជ្ញឈ្មោះអត់ហ្នឹង
មកអីដែលមកទូទាយការក្មេងថៃជាប់លាងភ្នំតែឈ្មោះបាត់ទេអងអីទេអឺលោកភូមិមអងហ្នឹងលោកបកាយខាងសូត្រមុនលោកបកាយខាងសូត្រមុនមុនព្រះហ្នឹងណាលោកសូត្រប៉ុន្តែវាចម្លែកត្រង់ថាលោកធ្វើចំណុចខ្លះមិនមិនសងទៅតាមធម៌វិន័យព្រះទេអាការពាក់កម្មពាក់អីឲ្យបោះឲ្យអីហ្នឹងមិនមែនវិន័យទេយំរឿងឲ្យបោះហ្នឹងសម្រាប់ពួកអ្នកយល់ធម៌របស់ប្រសាមពុទ្ធជាសាវកល្អអាចនិយាយបានថាអ្នកដែលត្រាស់ដឹងចាប់ពីសោតាឡើងទៅកុំថាលើសោតាត្រឹមតែជាសាវកដែលត្រូវទ្រង់ធម៌វិន័យពិតជាភិក្ខុមែនណាដែលប្រសាមពុទ្ធហៅថាជាបុត្របងប្អូនដាច់ខាតគឺអត់មានបោះទេអត់មានបោះអាគមគាថាអីទាំងអស់ដល់ពេលយើងយើងអាចមើលសបកសបកបានថាឲ្យតែរឿងតាក់ទងអាគមហើយចែកអំបោះក្រហមចែកអំបោះចេះឲ្យទៅអ្នកស្រុកឲ្យដាច់ខាតមិនមែនជាភិក្ខុល្អទេมันបានចោតថាអាក្រក់ទៅធ្វើទុច្ចរិតអីនាំអ្នកស្រុកទៅចុះនរកអីទេប៉ុន្តែចង់និយាយថាមិនមែនជាភិក្ខុនៅក្នុងធម៌វិន័យនេះពេញលេញឡើយឲ្យតែរឿងមានអំបោះប៉ុន្តែអ្នកស្រុកគេមិនដែរគិតត្រង់ហ្នឹងទេគេមិនខ្វល់អញចៃខ្វល់អាលោកមិនមិនទៅសំខាន់ត្រង់ថាលោកប្រកែឲ្យអីស័ក្តិសិទ្ធឲ្យអីស័ក្តិសិទ្ធហ្នឹងទៅគេក៏ថាប្រាក់ខ្លាំងទៅហើយក៏គោរពបូជាគ្រប់តែគ្នាទៅលោកម៉ងហ្នឹងឯងដែលមកធ្វើការទូទាយមែនទូអាចថាលោកទូទាយចាលោកថារឿងក្មេងជាប់អីខ្ញុំធ្លាប់ដឹងណាមកវឹកមុនដែលក្មេងថៃប្រហែលអ្នក13អ្នកជាប់ទៅក្នុងលាងភ្នំហ្នឹងលោកបានថាវាមិនស្លាប់ទេប្រហែលថ្ងៃទៀតរកឃើញវិញណាដល់ពេលគេរកឃើញទៅគេរត់ទៅថែមការទុកចិត្តទៅលើលោកទៀតថាលោកប្រកែមែនអញ្ចឹងណាដល់ពេលគ្រូខ្មែរយើងអត់ប្រកែសោះចាញ់ទូទាយគេឡើងប្រងព្រៀតដាច់បាយដាច់ទឹកអាទីអាគ្រុតចាប់ផ្សេងអាទីថាលាងគួចផ្សេងខ្មោចលាក់នោះផ្សេងត្រូវធ្វើម៉េចធ្វើម៉េចប្រឹងរកល្បីមកពេលទីខុសទៅក៏ស្ងាត់អស់ទៅមកវឹកនោះទាំងគ្រូក្មេងទាំងគ្រូអីទាំងអ្នកគ្រូស្អីណាសំភារដល់ពុវជុពុអីណាឲ្យរៀងចាលហើយក្រោយសំចិត្តទៅឆ្លៀតលោកសៅប៊ុនឈុំលោកបងសៅប៊ុនឈុំមិនចាំឈ្មោះលោកឯងទៅ channel រឿងលោកចឹងចឹងអត់ចាំឈ្មោះគ្រាន់តែដឹងថានៅក្នុងរូបភាពតកង់ឡានមួយដែលអ្នកជិះឡានមួយដែលឡានខ្ទេចអស់ទៅនៅសល់តែអំបោះជាប់ដៃណាគេបានទៅសេផុសឡើងថាមកពីបានអាអំបោះគាថាហ្នឹងការពារគាត់បានជីគាត់ហ្នឹងខ្លាំងរហូតដល់ឡានទឹកដៃខ្ទេចអស់នៅតែគាត់សាច់ឈាមស្លាប់សោះអារឿងចឹងចឹងខ្ញុំដែលវាកើតឡើងហើយធ្វើឲ្យពិបាកដែរអាយើងទៅដោះស្រ័យទឹកភ្នែកអ្នកស្រុកថាអើយកុំទៅពឹងពាក់លើនឹងអីវាគ្មានបានជាកាយទេមិនគាត់វាឃើញចឹងគាត់ថាបានកាមឯនេះគាត់មើលឡានឡើងខ្ទេចឡើងកប៉ែតអស់ហើយនៅសល់តែគាត់ឲ្យកណាទុកចិត្តអត់ម៉េចប្រកបជារត់រកអំបោះនឹងទៀតហើយវាចឹងហើយខ្ញុំបាក់ដែរមានហេតុចឹងចឹងនៅក្នុងថ្ងៃនេះមកនិយាយខាងដើមបន្តិចហើយក៏ចង់និយាយពីចំណុច4យ៉ាងចង់និយាយលើកប្រធានបទថាអញ្ចេះថាពេលដែលជីវិតជួបអន្តរាយជីវិតយើងសពថ្ងៃណាជួបអន្តរាយតិចក្តីច្រើនក្តីអន្តរាយដល់ជីវិតប៉ុន្តែចេះតែរួចមានការរួចជីវិតចាក់អន្តរាយហ្នឹងតាដូចសាហេតុអីអញ្ចឹងណាវិភាគរឿងហ្នឹងឲ្យញោមបានស្ដាប់ហើយទាញចូលព្រះធម៌តាពុទ្ធសម្ដែងយ៉ាងម៉េចដែលយើងជួបអន្តរាយហើយចេះតែរួចណាដូចគាត់ម្នាក់អីដែលឡានបុកទៅឡានខ្ទេចអស់នៅសល់តែគាត់អញ្ចឹងណា
ឬអន្តរាយផ្សេងផ្សេងទៀតភ្លើងឆេះផ្ទះទឹកជំនន់មានគ្រោះថ្នាក់វាយទាត់ធាក់គ្នាគ្រោះថ្នាក់ចរាចរណ៍ស្អីស្អីផ្សេងផ្សេងបាញ់បោះភ្លើងអីចឹងសង្គ្រាមអីចឹងហេតុអីបានជាមានអ្នករួចតើវាដោយសារអីមិនមែនគ្រប់គ្នាប៉ុន្តែវាមានអ្នករួចអ្នកខ្លះម្ដងជាពីរដងនៅតែរួចខ្លួនទៀតដោយសារអីមូលហេតុរបស់វាញោមមាន4ធំធំឥឡូវអាត្មានិយាយមួយដបងពេលដែលជីវិតយើងជួបអន្តរាយដល់ជីវិតយើងជួបអន្តរាយធំធំហើយចេះតែរួចណាទី1មកអំពីការប្រយ័ត្នប្រយែងបើភាសាបាលីគេថាសុបដិវរណังការរស់នៅដែលមានការប្រយ័ត្នប្រយែងខ្ពស់ការរស់នៅមានការប្រយ័ត្នប្រយែងខ្ពស់មនុស្សដែលរស់នៅមានភាពឆ្លាតវៃមានការសិក្សាទាំងផ្លូវលោកផ្លូវធម៌ច្រើនស្គាល់កលៀតកលោះនៃសង្គមជាអ្នកមានស្មារតីខ្ជាប់ខ្ជួនប្រយ័ត្នប្រយែងក្នុងការរស់ដល់ពេលអញ្ចឹងពួកគេដែលមានការយល់ដឹងច្រើនមានស្មារតីខ្ជាប់ខ្ជួនក្នុងខ្លួនអញ្ចឹងរាល់ការធ្វើរបស់គេដេកដើរឈរអង្គុយអ្វីៗគ្រប់យ៉ាងដែលគេធ្វើទៅជាប្រចាំថ្ងៃគឺមានការប្រយ័ត្នប្រយែងខ្ពស់ប្រយ័ត្នតាំងពីបាយទឹកនំចំណីដូចស្រុកយើងអញ្ចឹងសម្រាប់អ្នកស្រុកអ្នកស្រែគាត់ខ្វល់ទេគាត់មិនសូវចេះគិតគូរសុខភាពស្អីក៏គាត់ទិញហូបស្អីគាត់ទិញហូបចឹងណាប៉ាន់ពួកអ្នកមានការយល់ដឹងច្រើនអ្នកសិក្សាច្រើនអ្នកយល់ដឹងច្រើនគេឆ្លាញ់ជីវិតគេប្រយ័ត្នប្រយែងគេខ្វល់ខ្វាយគេគិតគូរនៅក្នុងរឿងចំណីចំណុករបស់គេប្រយ័ត្នតាំងពីការស៊ីប្រយ័ត្នតាំងពីការដើរប្រយ័ត្នតាំងពីការធ្វើកិច្ចការងារប្រយ័ត្នទៅក្នុងមនុស្សពួកគណៈច្រើនប្រយ័ត្នតាំងពីការដើរផ្លូវនៅក្នុងទីម្នាក់ឯងអីក្នុងទីជុំគ្នាក្តីប្រយ័ត្នអំពីសត្វប្រយ័ត្នអំពីមិត្តប្រយ័ត្នអំពីសត្រូវចង់និយាយថាមនុស្សពួកខ្លះដែលមានភាពឆ្លាតវៃព្រមទាំងមានស្មារតីខ្ជាប់ខ្ជួនក្នុងខ្លួនណាពួកគេប្រើប្រាស់ជីវិតដោយការប្រយ័ត្នប្រយែងខ្ពស់ញោមប្រយ័ត្នប្រយែងខ្ពស់ក្នុងការប្រើប្រាស់ជីវិតដល់ពេលអញ្ចឹងមិនមែនថាពួកគេអត់អន្តរាយទេអន្តរាយនឹងអាចកើតឡើងដល់ពួកគេដូចតែយើងអញ្ចឹងអន្តរាយពីនេះអន្តរាយពីនោះដូចតែគ្នាអញ្ចឹងប៉ុន្តែដោយអំណាចនៃការប្រយ័ត្នប្រយែងខ្ពស់ខ្លួនឯងនឹងចេះតែធ្វើឲ្យបុគ្គលនឹងរួចចាក់អន្តរាយនឹងជាងគេជាងឯងខ្ញុំយល់ហ៎អាយើងមានអន្តរាយមកគេចេះតែងាប់គេចេះតែរត់មិនរួចហើយយើងចេះតែរួចនឹងវាស្មានដីសាព្រះឯណាជួយទេដីសាយើងប្រយ័ត្នអូថោដូចយើងជីឡានជុំគ្នាអញ្ចឹងអាអ្នកមិនប្រយ័ត្នប្រយែងចេះតែដេកអញ្ចឹងទៅចេះតែសុបាយរួមច្រៀងនៅឡានទៅដល់ពេលយើងនឹងប្រយ័ត្នប្រយែងឃើញផ្លូវដូចមិនតំណងដូចប្រង់លោតមុនទុកស្រេចបើតែមិនស្រួលអញចុះរស់ដោយសារការប្រយ័ត្នរបស់ខ្លួនដើរផ្លូវឆ្លងថ្នល់មើលឆ្វេងមើលស្ដាំត្រួតមើលប្រឌិតវាស់ម៉ែត្ររបស់អីចម្ងាយផ្លូវយ៉ាងម៉េចយ៉ាងម៉េចឯអ្នកដែលរស់នៅមិនសូវប្រយ័ត្នប្រយែងចេះដើរដើរផងផឹកផងនិយាយផងស៊ីផងទៅអាចនឹងស្លាប់ងាយងាយពេលដែលឡានមកដល់ចំណែកអ្នកដែលរស់នៅមានស្មារតីជាប់ខ្លួនមានការប្រយ័ត្នប្រយែងក្នុងជីវិតអញ្ចឹងគេអាចនឹងរួចគេអាចនឹងកិច្ចតន់វាគ្មានព្រះណាជួយទេវាគ្មានអិនប្រូមណាគេបញ្ចោសិលឲ្យយើងរួចខ្លួននេះគឺមកពីយើងប្រយ័ត្នមិញនោះហ្នឹងមូលហេតុទី1ចំណៃចំណុកឯណាដែលយើងចេះតែសបាស៊ីចូលមាត់ឃើញឡើងវាប់ឃើញឡើងវាប់មិនដឹងរបស់ពលនោះពលពួកមនុស្សដែលមានការយល់ដឹងច្រើនប្រយ័ត្នប្រយែងចូលទៅក្នុងព្រៃចូលទៅក្នុងទីណាដែលខ្លួនឯងស្គាល់អញ្ចឹងតោះតាពីសោតតោះតាមើលតោះតាពិនិត្យសពគ្រប់បានស៊ីកើតដល់ពេលអញ្ចឹងគេភ័យច្រើនគឺគេរួចអន្តរាយអាយើងនេះអត់សូវចេះប្រយ័ត្នអីទេប៉ះអីក៏ស៊ីប៉ះអីក៏ស៊ីគេឲ្យក៏ស៊ីអញ្ចឹងទៅគាត់អាសាពលងាត់អញ្ចឹងទៅឃើញទេហេតុរបស់វានៅលើគោក
រឿងរ៉ាវណាហើយបើវានៅលើគោកហើយប៉ុន្តែណាស់តែយើងមិនទៅប៉និតច្រើនតែមើលឆ្ងាយពេកអញ្ចឹងខ្ញុំមើលទៅឆ្ងាយពេកមិនទៅប៉និតអឺអសិស្រ័យតិចខ្ញុំខ្ញុំដែលសួរជួបអាចសួរអាត្មាបានឆ្លើយអីហ៎អាត្មានិយាយអ្វីដែលអាត្មាចង់និយាយសិនចាំមើលចង់មកចាំអាត្មាសួរអត់ចាំអាត្មាឆ្លើយនិយាយចិត្តចប់ចាំអាត្មាឲ្យខ្ញុំខមមិនសួរចាំសួរបើមិនអញ្ចឹងទេអាខមមិនបោះញោមនឹងទូរស័ព្ទបោះអាត្មាវាឡើងទៅលើយកវារត់ទៅលើដល់ពេលយើងត្រូវការទេញវាមកវិញវាអត់មកវាស្អិតមិនដឹងម៉េចទេតោះតែញោមខមមិនថ្មីបានមើលឃើញខ្ញុំយល់ហ៎ញើងជួបអាចសួរខ្ញុំអាត្មាកំពុងនិយាយអំពីមូលហេតុអីបានយើងជួបអន្តរាយក្នុងជីវិតដូចតែរួចខ្លួនថាមកវិញយើងប្រយ័ត្នខ្ញុំគ្មានអីជាងយើងប្រយ័ត្នទេសុបដិភរណังបដិវរណังតាមពិតទៅជីវិតរបស់យើងចេះតែរួចអំពីអន្តរាយមកវិញយើងប្រយ័ត្នហ្នឹងណាដើរទៅក្នុងព្រៃក៏ប្រយ័ត្ននៅក្នុងស្រុកក៏ប្រយ័ត្នជាមួយអាកាសធាតុខ្យល់ភ្លៀងដោយរឿងផ្ទះបាញ់ហ្នឹងគេផ្សាយថ្មីថ្មីហ្នឹងថាក្មេងប្រមាណអ្នក3អ្នកផ្ទះបាញ់ងាប់ដោយសារពេលមេឃភ្លៀងមកនោះនេះលេងទូរស័ព្ទបើកសេវាអ៊ីនធឺណិតយ៉ាងដែលខ្ចោររន្ទះណាមនុស្សដែលមានក្តីប្រមាថក៏មិនបានកើតកូនដល់ចំណុចហ្នឹងគេថាអឺមិនអីមិនអីហ្នឹងទៅក៏បាញ់ភូមិហ្នឹងទៅហើយចំណាយអ្នករស់នៅប្រយ័ត្នប្រយែងប្រុងប្រែងក្នុងជីវិតគេអត់មានក្តីប្រមាថទេគេអនុវត្តទៅតាមអ្វីដែលបានគេណែនាំមកគេបិទសេវាគេបិទអីបិទអីហ្នឹងទៅបិទអួចបិទចាំងកុំនៅក្បែរដើមឈើហើយកុំនៅក្នុងទីដែលមានធាតុតែកអីហ្នឹងណាការរស់នៅបែបហ្នឹងគឺធ្វើឲ្យគេនឹងចេះតែផុតអំពីនឹងផ្ទះបាញ់ហ្នឹងទៅមូលហេតុហើយយើងផ្ទះបាញ់ភូមិទៅងាប់ទៅនឹងដោយសារយើងវាអត់ប្រយ័ត្នប្រយែងយ៉ាងដែរមូលហេតុរបស់វាណានឹងទី1ឯងជាចំណែកទេមកចំណែកមួយទេចង់និយាយថាពេលដែលអន្តរាយកើតឡើងដល់យើងដល់គេដែរសួរថាហេតុអីបានជាបុគ្គលពួកខ្លះចេះតែរួចអន្តរាយថាមកពួកគេនឹងប្រើប្រាស់ជីវិតដោយការប្រយ័ត្នប្រយែងខ្ញុំយល់ហ៎វាអត់មែនមកពីព្រះឯណាទៅជួយទាញយើងចេញពីកន្លែងនោះឡើយតែយើងមានក្តីប្រហែហើយគឺឆាប់ក្លាប់ហើយប្រយ័ត្នទៅក្នុងចំណៃប្រយ័ត្នទៅក្នុងការរស់នៅដេកដើរឈើអង្គុយប្រយ័ត្នទៅក្នុងមនុស្សហើយនិងសត្វប្រយ័ត្ននៅក្នុងព្រៃប្រយ័ត្ននៅក្នុងស្រុកប្រយ័ត្នតាំងពីអាកាសធាតុនៅក្នុងសម័យសង្គ្រាមនៅក្នុងសម័យដែលមានការបាញ់បោះប្រយ័ត្នប្រយែងមកសពមកគ្រប់អាការប្រយ័ត្នប្រយែងរបស់គេនោះណាសុបដិវេរណังការរស់នៅដោយការប្រយ័ត្នប្រយែងប្រុងប្រែងខ្ជាប់ខ្ជួនមានស្មារតីពីនិតបច្ច័យរាល់អ្វីដែលខ្លួនលោកដៃធ្វើទៅនោះអានោះឯងដែលជាហេតុចេះតែធ្វើឲ្យពួកគេរួចអន្តរាយវាអញ្ចឹងខ្ញុំវាមិនតាក់តងរឿងអិនព្រំណាជួយឡើយដូចយើងជិះឡានជុំគ្នាអញ្ចឹងមើលតាឡានសូវស្រួលត្រៀមលោតនរណាប្រុងប្រែងមានស្មារតីត្រៀមលោតនឹងរួចខ្លួនណាគេដាក់កាសបច្ចេកមិនទៅខ្វល់ទេដេកលក់ទៅឡានបុកក៏ងាប់ទៅវាអញ្ចឹងអញ្ចឹងណាដើរខ្នល់ក៏ដូចដែរដើរខ្នល់ក៏ដូចគ្នាដែរណាគេចេះមើលឆ្វេងមើលស្ដាំឡានមកយ៉ាងងាយរត់គេចណាមិនសូវខ្វល់ខ្វាយដើរដោយអើពើឡានក៏ថាបុកហ្នឹងទៅវាអញ្ចឹងចូលទៅក្នុងទីមិនស្គាល់អ្នកដែលមានការចូលទៅក្នុងទីដែលផ្លែកដែលខ្លួនឯងធ្លាប់ទៅអ្នកដែលមានការប្រយ័ត្នប្រយែងមើលមុខមើលឆ្វេងមើលស្ដាំមើលបុគ្គលឲ្យយើងប្រយ័ត្នប្រយែងក៏ត្រូវគេសម្លាប់ហ្នឹងទៅវាអញ្ចឹងមកតែពេលយើងមិនប្រយ័ត្នចូលទៅក្នុងព្រៃក៏យ៉ាងដែរទៅក្នុងទីលំហទីវាមានខ្យល់មានភ្លៀងក៏ដឹងក៏ប្រយ័ត្នមកពីការប្រយ័ត្នរបស់យើងហ្នឹងណាញោមមិនមែនមកពីអាណាទេដែលចេះតែធ្វើឲ្យយើងរួចអន្តរាយញោមយល់ទេដូចយើងជិះសាឡាងជិះទូកអីចឹងគ្មានព្រះណាជាងយើងទេមើលតែសាឡាងមើលតែកណូតហ្នឹងសូវស្រួលត្រៀមហើយអាវពោងស្បាពាក់ជាប់ខ្លួនមើលកោះមើលត្រើយដើម្បីតែប្រពុតក៏ប្រងអនុវត្តយ៉ាងដែរប្រពុតណា
នៅក្នុងជាតិមួយនោះព្រះអង្គធ្លាប់កើតជាកូនស្ដេចឈ្មោះមហាជនុដល់ពេលមានរឿងមានរាវបញ្ហានៅនគរទៅចាត់ព្រាត់ទៅនៅនគរចម្ប៉ាដល់ពេលកំឡោះឡើងចង់ទៅរកស្រីដែនសវណ្ណភូមិឡើងកណូតឡើងកប៉ាល់សម័យមុនឡើងសំពើទៅមួយគេមានឯងដល់ពេលព្រះអង្គសិក្សាថាទៅភាពជាមនុស្សមានការចេះដឹងសិក្សាអំពីភូមិសាស្ត្រសិក្សាអំពីកាសធាតុឃើញបាក់សៃហើមកចម្លែកឃើញត្រីវារត់ទៅចម្លែកឃើញទឹកនឹងវាស្ងប់ចម្លែកពិចារណាមើលកាសធាតុទៅឡើងទៅលើក្តោងមើលទៅឃើញថាមានភ្ជុះកំពុងមកពួកអ្នកនៅក្នុងសំពើទាំងប្រមាណរស់នៅអត់ប្រយ័ត្នប្រយែងខ្ញុំនាំគ្នាផឹកស៊ីសបាយហូរជ្រាវខលផ្លៃទាំងអស់ឯមហាជនុកុមារនោះគាត់ថាអត់ទេគាត់ថាបើត្រូវតែភ្ជុះមកហើយគាត់ពិចារណាមើលអាត្មាអញត្រូវរស់ជ្រើងងាយត្រូវធ្លាក់ទឹកត្រូវធ្លាក់ទឹកទៅប្រឈមជាមួយទឹកដល់ពេលយើងធ្វើម៉េចទៅណោះឲ្យខ្លួនអញនឹងកុំឲ្យលិចទឹកជួយបថយកាយនោះឲ្យវាស្រាលបន្តិចចូលទៅក្នុងបន្ទប់យកប្រេងមកជលក់ខ្លួនរុំកណាត់ធ្វើខ្លួនឲ្យស្រាលទៅព្យាយាមបរិភោគអាហារក្រៀមក្រៀមដាក់ក្នុងកាពះឲ្យវិន័យឲ្យបានជូរហើយឡើងទៅលើក្តោងឲ្យខ្ពស់គាត់គិតថាពេលដែលសំពើនឹងដួលចុះទៅវាអាចសកត់វាអាចកិនវាអាចទំនេញនឹងធ្លាក់ពីលើសកត់អញ្ចឹងគាត់ទៅឡើងទៅលើក្តោងចង់ឲ្យមើលទៅសំពើនឹងប្រឹងដួលវាដួលទៅបោកខ្សោមជាមួយនឹងអាទំហំនៃការកម្លាំងនៃការហក់លោតរបស់គាត់ថែមទៀតវាធ្វើឲ្យគាត់នឹងលោតបានឆ្ងាយពីវងត្រីវងដើកដែលវានៅក្បែរនោះវាគ្មានអីជាងការគិតគូរការប្រយ័ត្នប្រយែងរបស់មហាជនុកុមារនឹងទេដល់ពេលអញ្ចឹងពួកអ្នកបន់ព្រះបន់អរិយទេវតាទាំងឡាយកូននាំគ្នាដេកងាប់ទៅវរតនារួចស្វាងស្រាស្វាងអីផងពេលដែលខ្យល់ភ្ជុះមកណាចូលងាប់អស់ទៅមហាជនុកុមារគាត់ថាគាត់អត់មានព្រះទេគាត់ប្រយ័ត្នប្រយែងសុបដិវេរណងគាត់ក៏លោតទៅឆ្ងាយប្រាំងប្រែងហែលទៅអាកណាត់ដែលគាត់រុំនឹងវាជួយធ្វើខ្លួនគាត់ស្រាលមិនដែលបានយូរទៅអាហារដែលគាត់បរិភោគក្នុងក្រៀមនឹងវាធ្វើឲ្យមានកម្លាំងច្រើនថ្ងៃទៅគាត់ក៏ហែលរួចចាក់គាត់ក៏រួចខ្លួនទៅឃើញអត់មានទៅសំអាងរឿងបន់រឿងបាបសំអាងទៅលើគុំគេថាអីទេបើធ្លាក់សំពើនឹងទោះមានអំបោះរបស់លោកគ្រូស្អីមិញក៏វាមិនរួចដែរវាសម្បត្តិវាធំមានអំបោះនឹងហើយតែយើងមិនព្យាយាមហែលទេវាងាប់ឲ្យអញ្ចឹងដោយសារការប្រយ័ត្នប្រយែងរបស់មហាជនុកុមារនឹងទើបគាត់រួចខ្លួនខ្ញុំឃើញប្រសាពុទ្ធនៃយើងណាសាសនានៃយើងការព្រះអង្គមិនទាន់បានត្រាស់ដឹងព្រះអង្គអនុវត្តអញ្ចឹងដែរណាខ្ញុំសាកកើតមើលដល់ពេលព្រះអង្គត្រាស់ដឹងហើយព្រះអង្គគួរបង្រៀនសត្វលោកបង្រៀនយើងជាបរិស័ទនឹងឲ្យធ្វើម៉េចវិញមិនទៅចង់ដែរមិនត្រូវប្រយ័ត្នប្រយែងឡើងកប៉ាល់ហោះក៏ត្រូវប្រយ័ត្នប្រយែងដើរកាត់ខ្នងក៏ត្រូវប្រយ័ត្នប្រយែងបរិភោគចំណីត្រូវប្រយ័ត្នប្រយែងទៅនៅក្នុងទីណាកាសធាតុផ្លែក៏ត្រូវប្រយ័ត្នប្រយែងប្រែប្រួលតាមរដូវចូលទៅក្នុងមនុស្សចំណោមមនុស្សដែលស្គាល់ត្រូវប្រយ័ត្នប្រយែងចូលព្រៃនៅក្នុងស្រុកទៅកន្លែងណាផ្លែក៏ត្រូវប្រយ័ត្នប្រយែងឡើងទីខ្ពស់ត្រូវប្រយ័ត្នប្រយែងចុះទឹកត្រូវប្រយ័ត្នប្រយែងសុបដិវេរណង្គគឺជាហេតុទី1ដែលធ្វើឲ្យជីវិតយើងចេះតែរួចអំពីបញ្ហាចឹងណាឥឡូវញោមគួរអនុវត្តមិនគួរសំអាងទៅលើខ្សែដៃរូបព្រះរូបអីយ៉ាងហើយបដោយខ្លួនរស់នៅទាំងក្តីប្រមាទចឹងឬគួរតែមានការប្រយ័ត្នប្រយែងទៅផងវាជារឿងហេងសើចទេញោមអារឿងឡានបុកទៅឲ្យគេងាប់អន់ទៅសល់តែយើងដែលតាមបោះពាក់ណាយូរយូរមានមួយទៅចង់ផ្សាំងហើយក៏មិនដឹងត្រូវបង្ហាញមូលហេតុថាម៉េចបានជារស់តែមួយណាពិបាកដែរយើងមិនអាចយកអានឹងជាគំរូពួកយើងអនុវត្តគ្រប់គ្នាចាប់ពីថ្ងៃហ្នឹងទៅទៅរកព្រះអង្គគ្រូស្អីបុណ្យឈុំមិញហ្នឹងទិញមួយម្នាក់មកពាក់ហើយយើងបើកឡានតាមពើចិត្តទៅកន្លែងលោបាន
ឡានបុកមកក៏រួចខ្លួនណាស័ក្តិសិទ្ធិណាស់លោកតាអង្គអត់បានទេដល់តែងាប់ឆាប់ហើយប្រសាពុទ្ធព្រះអង្គបង្រៀនឲ្យសាវករបស់ព្រះអង្គបង្រៀនប្រសាឲ្យបុតមកក៏លៀនព្រះអនុរព្រះអនុរុទ្ធទាំងឡាយឲ្យពួកលោករស់នៅប្រយ័ត្នបង្រៀនពិខុនៅក្នុងធម៌វិន័យនៅរស់នៅប្រយ័ត្នប្រយ័ត្នមកសອບមកគ្រប់នឹងជាមេរៀនដែលព្រះអង្គបង្រៀនអត់មែនទៅពឹងលើរឿងចឹងចឹងទេយូយូមានមួយយូយូមានមួយហើយមិនដឹងត្រូវបង្ហាញហេតុផលថាម៉េចទៀតហើយស្ដាប់ទៅយើងគ្រប់គ្នាយកអានឹងជាគំរូប្រឹងតាមទៅទៅរើទៅទៅរើពាក់ទៅពាក់កផងពាក់ដៃផងពាក់ជើងផងទៅហើយតែប្រមាថខឹកស្រាដើរកាត់ខ្នល់តែមកសទុះទៅដឹងហ្នឹងតែក៏ប៉ែតនៅនោះវាគ្មានអីជាងការប្រយ័ត្នហ្នឹងទេខ្ញុំមូលហេតុដែលយើងចេះតែរួចពីអន្តរាយមកវាយើងមានស្មារតីប្រុងត្រៀមដើម្បីទប់ទល់ខ្ញុំយល់ហើយដូចជនជាតិជប៉ុនហ្នឹងរស់នៅក្នុងដែនដីដែលចេះតែជួបបញ្ហារឿងខ្យល់ខ្ជុះរឿងភ្លៀងរឿងទឹកចំនួនពួកគេអាចតទល់បានដោយសារគេរស់នៅប្រយ័ត្នរដ្ឋាភិបាលជប៉ុនមានដីសារខ្សែរបស់គេថាណាទេប្រទេសជប៉ុនមានមកខ្សែទេរឿងចុងចុងប៉ុន្តែសារពួកគេប្រយ័ត្នហ្នឹងបានជនជាតិជប៉ុនរស់បានគេសិក្សាពីអាកាសធាតុត្រូវតទល់ឬមិនត្រូវទ្រុះនៅត្រៀមមិនបើសិនបើអន្តរាយកើតឡើងភ្លាមភ្លាមនោះគេត្រូវកិច្ចខ្លួនឲ្យមិនឲ្យទាន់អញ្ចឹងណានឹងមូលហេតុរបស់វាបានជាគេចេះទ្រួយអន្តរាយនោះដូចសម័យពលពតខ្ញុំនិយាយតិចចុះដូចពលពតហ្នឹងបរទេសមិនប្រឡំធ្វើខ្មែរបរទេសណាខាងខាងយើងហ្នឹងប្រឡំធ្វើខ្មែរដើរតួជាខ្មែរមិនយកអ្នកចេះដឹងរបស់ខ្មែរទៅសម្លាប់ដល់ពេលហៅមកសម្លាប់វាមិនមកដល់ពេលចុងដល់ពេលអញ្ចឹងក៏បាននិយាយឃោសនាដោយភាសាបោកបញ្ឆោតថាហៅពួកអ្នកធ្លាប់កាន់ការងារមន្ត្រីរាជការទាំងប៉ុន្មានចូលធ្វើការវិញដល់ពេលហៅមកទៅយកទៅសម្លាប់អស់ទៅដោយសារយើងវាលំមោបលុបលុនយើងវាអត់យល់ការយើងវាអត់មានអាភាពឆ្លាតវៃរស់នៅអត់មានស្មារតីខ្ចង់ខ្ជាប់ខ្ជួនអត់ប្រុងប្រយ័ត្នអត់ពិនិត្យបច្ច័យមើលទៅអត់បានគិតវែងឆ្ងាយគាត់ទៅតាមគេទៅក៏ស្លាប់អស់ទៅមានអ្នកខ្លះទៀតដែលគាត់ប្រើប្រាជ្ញារបស់គាត់ក្នុងការពិនិត្យមើលហេតុមើលផលក៏ថាអត់កើតនេះមិនមែនជាការហៅទៅធ្វើការអីទេក៏ថានេះជាការបោកយកទៅសម្លាប់ក៏រួចខ្លួនទៅចង្កឹតមកអត់មានគេថាគុំណាជួយបានទេរស់ដោយសារតែការប្រយ័ត្នរបស់ពួកគាត់ហ្នឹងអីហ្នឹងកោអាក្រោមទុកអាលើធ្វើអីយំសួរពីស្អីហ្នឹងអ្វីដែលអាត្មានិយាយទៅមិនបើកជាស្ដាប់ទៅលពលរឿងឯណានោះស្គយមកកំពុងនិយាយឲ្យញោមបាត់ល្ងងខ្ញុំស្ដាប់បានអត់និយាយពីរឿងកំឲ្យជឿទៅលើអាគុំគេថាអស់នោះវាហេងសយទេយូរយូរមានមួយអញ្ចឹងណាកំឲ្យយកជឿគំរូឲ្យចេះទៅនាំគ្នាទៅតាមរឿងនោះអ្វីដែលចាំបាច់ត្រូវធ្វើនោះគ្រឿងទីរឿងទី1គឺការប្រយ័ត្នប្រយែងការប្រយ័ត្នប្រយែងណាមានដំណឹងទេព្រះពុទ្ធក៏បង្រៀនយ៉ាងដែរផ្ទុយទៅវិញព្រះសម្ពុទ្ធព្រះអង្គហាមថាភិក្ខុណាមួយរៀនអាគមគាថារបស់ត្រោចទឹកស្រោចមុនបល័យអោមគ្គសទ្ធិហ្នឹងណាភិក្ខុហ្នឹងត្រូវបាត់ទុកតអញ្ចឹងណាជាភិក្ខុប្រព្រឹត្តបាបធម៌ភិក្ខុណាមួយធ្លាប់ចេះអានឹងពីកុហកបើមកបួសហាមបើបង្ហាញហាមបង្រៀនដល់អ្នកដទៃអញ្ចឹងណាបើសិនជាចេះអើក៏នៅស្ងៀមទៅ
តែថាបើសិនជាអ្នកឯងចេះហើយយកទៅបង្រៀនពិភពសាមណេរផងគ្នាឬយកទៅសម្ដែងប្រាប់អ្នកស្រុកមិនបានទៀតយកទៅប្រើរកស៊ីអញ្ចឹងក៏មិនបានដែរពិភពនេះឈ្មោះថាព្រឹទ្ធទេរឆានវិជាខ្ញុំគិតមើលហើយយើងនឹងគិតថាបណ្ដាអ្នកស័ក្តិសិទ្ធិបណ្ដាអ្នកអស្ចារទាំងឡាយមានតែព្រះមានតែលើព្រះទៀតខ្ញុំគិតមើលខ្ញុំសាកមើលអូថោថាញោមជាអ្នកងប់ងល់ទៅក្នុងរឿងអាគមគាថារឿងអបិយជំនឿរឿងរិទ្ធរឿងអំណាចមានណាជាងព្រះទៀតខ្ញុំគិតមើលរឿងភាពអស្ចារគ្មានណាជាងព្រះទេប៉ុន្តែហេតុអីបានជាប្រសាមពុទ្ធប្រាប់ថាអត់ឲ្យទៅពឹងរឿងចង់ហើយបើអ្នកអស្ចារដែលញោមថាអស្ចារជាងគេហាមយើងទៅគិតនៅក្នុងរឿងចង់ហើយសួរហេតុអីបានយើងចិត្តទៅរវល់រឿងចង់ព្រះអង្គហាមសាវកទៀតភិក្ខុណាមួយដែលទៅមានអំពោះមានអីចែកហ្នឹងគឺមិនមែនជាភិក្ខុសាមណេរដែលត្រូវទៅតាមសាស្តារបស់ព្រះទេចឹងតែបរិស័ទហ្នឹងអូយបាក់និយាយណារឿងបរិស័ទហ្នឹងបើយើងទៅនិយាយអីប៉ះពាល់ហ្នឹងគាត់ចាំមើលគាត់ការពារហើយបានគាត់ការពារគាត់មិនមែនការពាររឿងខុសរឿងត្រូវទេគាត់ការពារព្រោះគាត់បានប្រយោជន៍ពីអានោះដូចគុណឯងចេះស្អីលោកឯងចេះស្អីសំដីចេញមកបាត់សាចេះស្អីទៅលវលអីទៅចេះដឹងអីសួរតើគាត់និយាយចឹងហ៎មែនគាត់ការពារថាឯងត្រូវតើឲ្យយើងទៅបំផ្លាញបំពេញរឿងត្រូវឲ្យម៉េចមែនអាហ្នឹងឯងព្រោះគាត់នឹងបានអាស័ក្តិសិទ្ធិពីលោកតាគាត់ការពារប្រយោជន៍របស់គាត់បាទទីនោមនេះការពារទៅវាចឹងតើអាកំពុងនិយាយឲ្យញោមបានយល់ញោមទៅឆ្ងល់រឿងកោឬមិនកោស្អីមិនចង់និយាយពីស្អីចង់និយាយពីរឿងសក់រឿងលោកហ្នឹងឯងមិនតន់ដល់ថ្ងៃកោវាមិនខុយទេប្រហែលដងឯងនៅតែដឹងអីសោះចឹងអាគេនិយាយនេះស្ដាប់មិនស្ដាប់ទេទៅខ្វល់ខ្វាយរឿងអត់ប្រយោជន៍អាត្មានិយាយចំណុចទី2ទី1ឈប់និយាយហើយរស់នៅត្រូវប្រយ័ត្នប្រយ័ត្នហ្នឹងឯងបានធ្វើយើងរួចអន្តរាយទី1ឈប់និយាយហើយដល់ពេលទី2ញោមទី2ក៏ហៅថាបរោបឋមបកបរោបឋមភៈករណੰភាសាបាលីណាបើនិយាយខ្មែរយើងមិនបាច់បាលីបបាក់ស្ដាប់និយាយថាដែលយើងចេះតែរួចពីអន្តរាយកើតឡើងចេះតែយកជីវិតរួចខ្លួនបានហ្នឹងមកអំពីមានការជ្រោមជ្រែងពីអ្នកស្រុករឿងងាយលើកោភ្លើងឆេះផ្ទះហើយយើងនៅកណ្ដាលផ្ទះនឹងទាំងកូននឹងចៅអ្នកស្រុកឯនេះមនោចេតនាជាអ្នកស្បែកខាងខំប្រឹងដុតដៃដុតជើងយកទឹកទៅណោះមើលអីខំប្រឹងយកទឹកយកអីនាំគ្នាដុតដៃដុតជើងទៅជួយបលុតញោមសុខចិត្តបដូរជីវិតរបស់ខ្លួនទៅជួយបលុតភ្លើងដើម្បីយកសម្បត្តិរបស់យើងចេញយកជីវិតរបស់យើងចេញអ្នកខ្លះណាបានតែគេជួយហើយនឹងយកមកចេញនឹងអត់បាននឹកឃើញថាអញរស់ជីវិតបានដូចថាគេជួយអត់ទេណោះអំពីទៅសាពះអ្នកតាណូអូយបានលោកតានឹងជួយកូនចៅបានកូនចៅរួចខ្លួនទៅសាពះដុំថ្មមួយផ្លែតរបស់គាត់ទៅមើលមកថាមិនសមមកក្តៅអីទៅអ្នកស្រុកនេះដែលគេខំជួយបលុតភ្លើងទៅទាញកកោឯងចេញពីភ្លើងមកអត់បានពិនិត្យមើលអំពីហេតុជាក់ស្ដែងដែលគេជួយយើងយើងរួចជីវិតបានដូចសារនោះមានដូចសារអីបានតែរួចជីវិតទៅថ្វាយគុំអ្នកតាឯណាថ្មឯណាមើលឃើញនោះថាគេជួយជ្រោមជ្រែងជីវិតអញបានអញរួចខ្លួនវាអញ្ចឹងឯងគាត់មកសម័យសង្គ្រាមគេសម្លាប់រង្គាលមនុស្សពេញស្រុកពេញភូមិដោយសារ
អង្គការសហជីវជាតិនឹងឯងចុះទៅជួយនឹងចុះអន្តរាគមន៍បានទីស្រុកយើងបាត់ទៅបាត់ការសម្លាប់នឹងទៅណាអត់នឹកឃើញឧបការៈគុណដល់អង្គការសហជីវជាតិវាទៅជានោះនេះសំពះថ្មសំពះអ្នកតានោះគ្រប់តែគ្នាទៅថាមកពីបារមីអើយខ្ញុំមានអានឹងពាក់កកណាតាមសម័យសង្គ្រាមបានតែខ្ញុំរួចខ្លួនណាវាទៅអាផ្លូវនោះទេបាត់ទៅរឿងនៅលើគោកខ្ញុំអ្វីដែលអាត្មានិយាយថារឿងលើគោកចង់និយាយថាហេតុនឹងយើងឃើញណែអន្តរាយកើតឡើងដល់ជីវិតដែលយើងចេះតែរួចបានណាដោយសារគេជួយជ្រោមជ្រែងអានឹងក៏ជាហេតុធ្វើឲ្យយើងផុតអន្តរាយដែរហេតុទី2អញ្ចឹងបានន័យថាត្រូវសាងហេតុរបស់វានៅជាមួយអ្នកក្បែរខាងណាសម្ដីល្អអធិស្ឋានខ្ពស់ល្មមៗលើកលែងចេះចែកលែងចេះយកចិត្តគ្នាចេះអនុគ្រោះកុំប៉ះដៃយកដៃប៉ះជើងយកជើងទោះបីជាអ្នកចិត្តខាងមានកំហុសតិចតួចក៏ដោយក៏វាមិនធ្ងន់ដែរអត់ធន់ទៅប្រើអធិស្ឋានខ្ពស់លើកលែងឲ្យគ្នាទៅធ្វើយ៉ាងណារស់នៅជុំគ្នាកុំឲ្យទៅជាសត្រូវពេលណាមានអន្តរាយម្ដងមកកើតភ្លើងឆេះផ្ទះទុះសេខ្សែភ្លើងអីចឹងណាចោលចូលប្លន់ចោលចូលប្លន់ក្នុងផ្ទះអីចឹងគ្មានអាអិនអាប្រមឯណាអំពោះគេថាព្រះអង្គឈុំណាទៅជួយបានទេមានតែអ្នកចិត្តខាងនឹងឲ្យតែគាត់តេហៅប៉ូលីសឲ្យមកជួយមកអន្តរាគមគាត់ទៅហៅក្រសួងខាងពលុតភ្លើងនឹងឡានទឹកឡានអីមកបាញ់ឲ្យគាត់នឹងឯងទៅជួយរត់យកបវិចទៅជួយទាញកកយើងចេញពីភ្លើងមកជួយបញ្ជូនយើងទៅពេទ្យពេលដែលមានគ្រោះថ្នាក់ចរាចរណ៍ត្រឹមបាក់ដៃបាក់ជើងនឹងមានតែគេនឹងឯងបញ្ជូនយើងទៅពេទ្យភ្លាមៗពេលដែលយើងលងទឹកមានតែគេនឹងឯងទៅទាញកកយើងចេញពីលងទឹកទឹកចំនួនទឹកអីចឹងណាជួយលាងឆក់ខ្សែភ្លើងមានតែគេនឹងឯងទៅជួយរត់ទៅជួយកោសដែលយើងចេះតែរួចជីវិតអំពីអន្តរាយបានហ្នឹងអត់មែនគិតរឿងណាក្រៅអំពីអ្នកចិត្តខាងជួយយើងនឹងមើលអាឃើញឃើញដល់ពេលយើងត្រូវសាងហេតុបើវិញខ្ញុំរស់នៅជាមួយអ្នកចិត្តខាងក៏បីមានជាស្រ័យខ្ពស់ខ្ញុំកុំឲ្យកាត់ចោលនឹងគ្នាគេហៅថាចោលបងចោលបាយហ្នឹងឲ្យតែម្ចាស់ផ្ទះម្ខាងទៀតប្រហែលលួចទៅក្រៃលួចត្របលួចមន់លួចទាវៃឆ្កែវៃឆ្មាប្រខិតបកគោលបងឲ្យតែប្រហែលលួចត្រីអាំងក៏លួចដែរបាយមួយឆ្នាំត្រីអាំងមកតបត់ក៏លួចដែរឲ្យតែប្រហែលដល់ពេលយើងរស់នៅអញ្ចឹងណាធ្វើឲ្យអ្នកចិត្តខាងរបស់យើងកាត់ការស្អប់ថ្ងៃណាមួយអន្តរាយទៅងាប់ហើយហើយតែអន្តរាយមកងាប់ក៏កុំបន្ទោសកុំបន្ទោសថាព្រះអត់ជួយព្រោះព្រះអត់ជួយរឿងចង់បានទេព្រះប្រាប់ឲ្យតើរស់នៅត្រូវតាមគេគ្នារស់នៅត្រូវមានសង្ឃៈធម៌ទានបយវេចាសមានតតាទាំងឡាយនឹងឯងដែលត្រូវធ្វើចំពោះគ្នានឹងគ្នាចែកលែកសម្ដីទៅរស់សម្ដីឲ្យប្រយោជន៍ដាក់ខ្លួនឲ្យស្មានស្មើធ្វើខ្លួនឲ្យសុចរិតជាគំរូអាទាំងអស់ហ្នឹងឯងបានធ្វើឲ្យអ្នកស្រុករស់នៅស្រឡាញ់គ្នាមានរឿងមានរ៉ាវជួយគ្នាបានមានអ្នកណាគេប្រងច្បាច់កយើងមានអ្នកក្បែរខាងឯងជួយផ្សព្វជួយប្រាប់ថារត់ទៅតិចទៀតមកដល់ហើយគេជួយផ្សព្វគេជួយប្រាប់គេជួយជ្រោមជ្រែងបើមិនហ៊ានចេញមុខចំពោះក៏ជួយលាក់បាំងក្រោយខ្នងវាមកតាពីអានឹងឯងហ្នឹងឯងជាហេតុដែលធ្វើឲ្យយើងផុតអន្តរាយរួចយកជីវិតរបស់យើងចេញអំពីអន្តរាយមូលហេតុទី2គួសាងអានឹងខ្ញុំគួសាងអានឹងអាទី1ក៏ធ្វើអាទី2ក៏ធ្វើរស់នៅប្រយ័ត្នប្រយែងផងល្អនឹងអ្នកចិត្តខាងផងអានឹងឯងជាហេតុទី2ដែលធ្វើយើងផុតអន្តរាយអត់មានទៅហេងសូវអីជាមួយនឹងខ្សែទៀតថានឹងទេអត់បានទេអាត្មាដើរផ្លូវមើលណាងាយឆ្លងផ្លេះផ្ដាស់ទេពួកខ្លាចងាប់ឆ្លងផ្លូវកាត់មុខវាំងណាអត់មានទៅទេអញមិញបានទៅចូលកន្លែងព្រះអង្គដងការបានហើយប៉ុន្តែការពីអត់មានយ៉ាងទេមុននឹងឆ្លងផ្លូវកន្លែងមុខវាំងនោះមើលណា
មើលឆ្វេងមើលទៅដល់ល្មមបងឃើញទេតោះចម្ងាយនោះតោះឆ្ងាយណាស់មិនរៀនឆ្លងប្រយ័ត្នពួកព្រះបង្រៀនអញ្ចឹងពួកយើងនៅស្រឡាញ់ជីវិតត្រូវគិតអញ្ចឹងជីវិតរស់នៅបានយូរធ្វើប្រយោជន៍បានច្រើនសាងកុសលបានច្រើនងាប់ទៅឆាប់មានប្រយោជន៍ស្អីមែនហើយអ្នករៀនធម៌ទេសនាកោកោរៀនធម៌ទៅស្ដាយជីវិតអីនេះគុណអើយនិយាយណាប្រយ័ត្នប្រយែងពេកទេនឹងគ្មានធម៌នឹងលោះមែនអញ្ចឹងឯងអ្នកមានធម៌គឺអ្នកប្រយ័ត្នផងព្រោះត្រូវយកជីវិតឲ្យវែងឆ្ងាយដើម្បីមានប្រយោជន៍វាត្រូវយល់អញ្ចឹងងាប់ទៅមានប្រយោជន៍អីល្មមមកយល់ហ្នឹងខ្ញុំស្មាននិយាយអញ្ចឹងល្មមមកយល់ថាអ្វីដែលគឺការជ្រុំជ្រែងរបស់ជនដទៃហ្នឹងបានធ្វើយើងរួចខ្លួនស្មានតែពឹងពាក់ព្រះអង្គគ្រូឈប់នោះទេអត់ទេដូចរឿងក្បែងនៅជាប់ឡាងនៅឯត្រកថៃអញ្ចឹងទោះបីព្រះអង្គគ្រូប៊ុនឈុំនឹងលោកទេថាក្មេងនឹងមិនទាន់ស្លាប់ទេណាប៉ុន្តែជីវិតដែលអាចស្រង់មកវិញបានដោយសារអ្នកមួយទឹករបស់ជនជាតិអង់គ្លេសជនជាតិអង់គ្លេសហើយនៅអូស្ត្រាលីសហការជាមួយរដ្ឋាភិបាលថៃអ្នកស្រុកជ្រោមជ្រែងប៉ូលីសអីរបស់គេនោះឯងគេនាំគ្នារករកចងប់ចងរស់រហូតដល់មានម្នាក់នោះស្លាប់ទេនោះដើម្បីទៅយកពួកនោះបានមកវិញអត់តាក់ទងរឿងគ្រូស្រុកយើងទាំងអស់គ្រូស្រុកយើងនេះដែលទូទីទាំងឡាយសតអត់បានការទាំងអស់លោកម្អងនោះទេថាងបើលោកទៅនឹងដាក់លេងភ្លេងប៉ិនពៀតទៅតាមប្រមាណមេទៅគឺថាចេញមកវិញបានហើយត្រាប់មើលជាប់ល្អាងឡើងកម្លាស់ប្រមាណគីឡូដីនោះឲ្យគាត់លេងភ្លេងពេញពៀតសាក់ចេញមកវិញមកឲ្យទៅលុះថ្មមកឲ្យដឹងលេងភ្លេងវិមត់អាងទៅថានោះទៅលុះថ្មមកអញ្ចឹងនឹងមូលហេតុរបស់នឹងសំអាងរបស់លោកមួយទៅដល់ទៅពេលលោកជ័យម្នាក់នោះគាត់ថាគ្រុតចាប់គាត់ថាគ្រុតចាប់ទៅស៊ីអស់ហើយសអឆ្អឹងដល់ពេលពុកម្ដាយគេនេះបើសិនបានលើនោះកូនអញគ្រុតចាប់ហើយនឹងគួយយំប៉ុណ្ណាប៉ុន្តែសំណាងដែរវានៅស្រុកខ្មែរបើទៅទាញស្រុកថៃបានគេវាយបែកមាត់អាគេកំពុងលបាក់ចិត្តខូចចិត្តចង្អប់ចង្រោះពេញប្រទេសនោះឯងទៅទាញតែគ្រុតចាប់ស៊ីសល់ឆ្អឹងអីចឹងមិនសមក៏ភ្លៀងគេនោះដល់ពេលគ្រូក្មេងម្នាក់នោះគេទៅទាញដែរគេថាឯណានៃស្អីស្រោកស្អីបិទបាំងឯណានៃបានអីមិនហ៎បើតាមមើលទៅពួកគាត់វិភាគថាវាអត់បាយ7ថ្ងៃទៅហើយទឹកក៏គ្មានទឹកមិនមានដែរប៉ុន្តែវាតិចពេកនឹងងឹតពេកអត់អីសេអញ្ចឹងណាហើយទឹកហូរចូលប្រហែលជាងាប់បាត់ហើយតាមមើលទៅ7ថ្ងៃផងក៏នាំគ្នាទីអញ្ចឹងមកទៅដាក់ស្មានទៅប្រហែលជាស័ក្តិសិទ្ធមានអីអាចជនជាតិអង់គ្លេសនោះវាមុចរោទៅអត់ឃើញវាសុយអីត្រង់នោះរុកឯងទៅអត់ឃើញយកមកវិញទៅពួកក្មេង13នាក់ដែលនៅប្រទេសថៃនឹងរួចជីវិតបាននឹងដូចសារអីផុតពីអន្តរាយយកជីវិតចេញពីអន្តរាយនោះបានមិនមែនដោយអិនដោយព្រមដោយគ្រូទាយណាថាទាំងអស់មិនមែនបោយបោះដោយគាថារបស់គ្រូណាទៀតគឺដោយសាររដ្ឋាភិបាលថៃសហការជាមួយអ្នកមួយទឹកបរទេសនឹងឯងជួយពួកគាត់ខ្ញុំឃើញជាក់ស្ដែងគឺអញ្ចឹងរឿងហេតុនៅលើគោកមានអន្តរាយម្ដងអ្នកស្រុកជួយយើងហេតុអីមិនយើងមិនស្ពះពួកគាត់អ្នកណាជួយបលូតភ្លើងឯងស្ពះអ្នកនឹងបងអើយអរគុណហើយដែលបានជួយជីវិតខ្ញុំបងប្អូនប្រុសស្រីហើយវាយគុំទៅក៏មិនស្លាប់ដែរបានខ្លះអត់ទេគេជួយបានហ្នឹងពីអូយដាក់តាស័ក្តិសិទ្ធណាមន់ស្ងោមួយទៅដោមួយទៅចែកមួយស្និតទៅអង្គុយបត់ជើងទៅផ្ទះហ្នឹងអង្គិតមើលខ្ញុំគិតមើលអាហ្នឹងខ្មែរយើងរឹកខ្មែរយើងហើយតែនិយាយផ្សេងស្ដាប់ទេដូចអ្នកចូលខមមិនមិញអញ្ចឹងទៅលវល់នឹងរឿងឯណាណីណាមើលទោះមើលកំហុសឯណាឆ្កួយបងប្អូនថ្ងៃហ្នឹងខមមិនសួរតែរឿងកោអសក់កោវត្តអត់អីអត់ត្រូវនិយាយញ៉េះចុះដឹងជាស្អីទេហើយសតាក្មេងចាស់អស់ហើយបានតែអាត្មាថាឲ្យនោះ
អាក្មេងជាងអាចអាត្មាថាឲ្យខ្មាស់គេញោមរៀងនិយាយរៀននិយាយហេតុផលនេះរៀននិយាយហេតុផលខ្លះពួកយើងខ្មែរនិយាយគ្នាថាបានហើយអាត្មាគិតថាអាត្មានិយាយទៅពួកវិសាស្រួលស្ដាប់ដែរមិនជាបលីគេថាណាបាក់បកស្រាយទេអាត្មាក៏មិនសូវប្រដាក់មាត់ដែរពួកអត់មានអីជាប់ចំពាក់ដោយញោមផងតាមស្រួលថាឲ្យខ្មាស់គេយ៉ាត់យ៉ែងតិចដល់ពេលគ្រឿងការពារទី3គ្រឿងការពារទី3នេះខ្ញុំទី2អាត្មានិយាយឬអីមិននិយាយគ្រឿងការពារចង់និយាយថាហេតុដែលនាំឲ្យយើងយកជីវិតផុតពីអន្តរាយបានទី3ហ្នឹងតកតងនឹងរឿងគេហៅថាវត្ថុករណងវត្ថុករណងចង់និយាយថាគ្រឿងការពារដែលពាក់ជាប់ខ្លួនអាគ្រឿងការពារដែលយើងពាក់ជាប់ខ្លួនមាន2អាមួយមានរូបនិងអត់រូបអាហ្នឹងនិយាយបន្តិចអាវក្រោះពួកអាមានរូបណាអាវក្រោះអាវដែកស្រោមមុខមួកស្រោមជើងបែកជើងបន្ទប់ខែលអាវុធស្អីក៏ដែរស្អីដែលយើងពាក់ទៅហើយនឹងការពារអាកាសធាតុការពារកម្ដៅការពារគ្រាប់ការពារអីការពារក្បាលកុំឲ្យដួលបោកនឹងម៉ូតូបើចុះទឹកទៅមានអាវពោងមានស្អីយ៉ាងទៅមានអុកស៊ីហ្សែនមានអីនោះបើឡើងលើអាកាសទៅមានឆាប់យោងយ៉ាងទៅបើដើរចូលក្នុងព្រៃមានថ្នាំលាបមានមុងមានអីមានប្រដាប់ឃ្លុំមុខអីចឹងណាមានអាការពារដៃការពារជើងមានអាលេបចូលទៅក្នុងដើម្បីឲ្យបំបត្តិក្លិនបំបត្តិប្រដេញសាក់អីចឹងមកអានឹងឯងដែលជួយជីវិតយើងបាននោះជិះម៉ូតូទៅដួលព្រុសទៅសាប់រស់អត់ប្រងាប់ដោយសារក្បាលយើងពាក់មុខចឹងណាបើកឡានបើកអីចឹងទៅมันមានអន្តរាយដោយសារយើងពាក់អាវពាក់មុខប្រយ័ត្នប្រយែងពាក់មុខពាក់អីចឹងទៅពួកអ្នកចូលទៅក្នុងសង្គ្រាមគេមានខែលមានអាវុធអីចឹងណាអ្នកចុះទឹកគេមានអាវពងអាវអីចឹងទៅទោះជាលិចកាឡាទៅលេគេមិនស្លាប់អានឹងឯងដែលជាហេតុជាក់ស្ដែងដែលធ្វើយើងចេះតែរួចជីវិតពីអន្តរាយនោះណាអត់មានតកតើរឿងអិនព្រមណាជួយយើងទេប៉ុន្តែយើងនឹងណាស់តែយើងមិនសង្កេតណាស់តែយើងមិនព្រមមើលយើងចេះតែមើលឲ្យឆ្ងាយឆ្ងាយឲ្យតែមានរឿងឡើងនោះមកទៅមើលអាមលៀនជូចទៅចោលភ្នែកមើលនោះតាមពិតអន្តរាយកើតក្បែរក្បែរខ្លួនហេតុដែលនាំឲ្យបាត់អន្តរាយក៏នៅក្បែរខ្លួនអន្តរាយការចេញក្បែរក្បែរខ្លួនប៉ុន្តែអត់មើលទេតែវាប់ឡើងទៅមើលនេះណាមលៀនយោសម្លឹងទៅឆ្ងាយឆ្ងាយមកវិញអីនាំមកវិញព្រះជួយមកវិញអីមកវិញអីមកវិញខ្សែគេថាមកវិញណាឯណាឆ្កយយ៉ាងទៅតាមពិតទៅមកពីគ្រឿងការពារដែលខ្លួនឯងបានពាក់នោះបានរួចខ្លួនដូចគេបង្រៀនពលុតភ្លើងអញ្ចឹងពេលដែលមានភ្លើងឆេះគេឲ្យយកកណាត់ក្រាស់ក្រាស់គេលក់ទឹកឲ្យយកមករុំខ្លួនគេចេញអីអញ្ចឹងណាអានោះឯងដែលធ្វើយើងមកលេខងាប់គាត់មើលអានោះឯងដែលជួយយើងបានអានឹងគេហៅថាវត្ថុមើលឃើញវត្ថុមើលឃើញដល់ពេលអាវត្ថុមើលមិនឃើញអើវាមានប្រយោជន៍ដែរវាមានដែរលើលោកមិនអត់ទេអាគុំគាថាបល័យយន់ស័កមុនព្រះបរិទ្ធព្រះបរិទ្ធក៏ប្រអងសំដែងដែរនឹងការពៀបានយាននីតភូតាក្តីករណីយមេតសោតក្តីរតនៈសោតក្តីមរៈបរិទ្ធអីចឹងណាអាទាំងអស់ហ្នឹងវាអាចជួយរារាំងជួយការពារអន្តរាយបានម្ដងមួយគ្រាដែរមានប៉ិតលើលោកហ្នឹងអត់មានជារូបជារាងអីទេត្រឹមតែជាការសូត្រត្រឹមតែជាសម្លេងទេប៉ុន្តែវាមានអំណាចក្នុងការការពារអន្តរាយខ្លះខ្លះបានដែរខ្ញុំយល់ហ៎អានោះក៏ជាហេតុដែលធ្វើឲ្យជីវិតរបស់យើងផុតចាកអន្តរាយចឹងដែរដូចសម័យព្រះមានក្មេងម្នាក់គាត់ហ្នឹងមានពៀជាមួយនឹងយក្សនិយាយរឿងយក្សហ្នឹងយកបាក់ភាកទៅយក្សស្អីទៅឡើយឥឡូវស្ដាប់ស្ដាប់សិនណាញោម
គាត់នឹងមានពៀនឹងយះហើយយះនឹងវាប៉ងស៊ីប្រងតែចាប់អាកូននឹងស៊ីដល់ពេលប្រងនឹងទៅហើយនឹងប្រសាពុទ្ធព្រះអង្គចង់ជួយព្រះអង្គដឹងព្រះអង្គបញ្ជូនភិក្ខុទៅសូត្រមន្តផ្ទះនោះទៅទៅសូត្រមន្តរាល់ថ្ងៃដល់ពេលភិក្ខុសូត្រមន្តទេវតាទាំងឡាយទៅដែរតែភិក្ខុទៅកន្លែងណាសូត្របរិបសូត្រអញទៅដែរសិនទៅស្ដាប់ដល់ពេលទេវតាណាក៏ទៅទេវតាណាក៏ទៅតែយះវាចូលមិនចុះវាបានឱកាសចាប់តែ7ថ្ងៃនោះព្រោះមានឱកាសតំណេតែប៉ុណ្ណឹងគេវារួចខ្លួនបានតែប៉ុណ្ណឹងសិតវាមានតែប្រាំប៉ុណ្ណឹងដល់ពេល7ថ្ងៃចូលមិនចុះសោះទេវតាក៏ទៅលោកក៏ទៅអញ្ចឹងទៅណែនតាន់តាប់ចូលអីមិនចុះទៅក៏ហួសហួសទៅបាត់ទៅគេក៏នាំគ្នាយល់ថាដោយអំណាចព្រះបរិត្តនឹងធ្វើការពារជីវិតផ្សេងនឹងបានប្រពុតឲ្យភិក្ខុទៅធ្វើអញ្ចឹងជួយបានយ៉ាងដែរញោមរឿងអាគមគាថាបល័យអីដែលយើងសូត្រទៅឲ្យរំដោះគ្រោះរំដោះអីខ្សែកថាយន់នឹងមានតែម្ដងមកកាលមើលមិនឃើញទេមិនចេះតែបានទេយូរយូរមានមួយមិនលៀនមានមួយមានពីរតើយើងគួរយកជាគំរូអត់ញោមយូរយូរមិនលៀនម្នាក់មានម្នាក់ឬពីរអ្នកដែលអាចរួចខ្លួនបានដោយសាររឿងចង់ចង់ណាហើយម្ដងមកកាលទៀតផងតើយើងគួរយកជាគំរូដែរហើយពួកយើងត្រូវធ្វើយ៉ាងគ្រប់គ្នាពឹងលើអាហ្នឹងអត់ទេណានោះក៏បីយកស្ដែងស្ដែងមិញរស់នៅសុបដិវេរណាំងប្រយ័ត្នប្រយែងខ្ពស់បរោបឋមភករណាំងត្រូវសាភ្ជាប់ខ្លួនឯងជាមួយអ្នកចិត្តខាងដើម្បីមានការជ្រោមជ្រែងអំពីជំនតីរស់នៅទៅសាមគ្គីគ្នាដើម្បីគេជួយយើងដល់ពេលអវត្ថុករណាំងនេះអាទី3នេះគួរប្រើអាគ្រឿងការពារទី2អាទី1គឺពាក់អាវក្រោះពាក់មុខដែកពាក់មុខការពារព្រាក់សោមជើងពាក់បែកជើងមានខែលមានអីការពារខ្លួនមានថ្នាំលេបមានប្រាប់លេបមានមុំមានស្រោមចុះទឹកពាក់អាវឡើងលើមានឆ័ត្រយោអានឹងស្រ័យស្រ័យតែរឿងមួយទៀតនឹងអាចជួយបានដែរមិនលៀនឆ្នាំមានម្ដងថាយ៉ាងចោះមិនលៀនអ្នកនឹងអាចរួចបានពី3រឿងអាគមគាថាសូត្រទៅឲ្យមានអំណាចមានបរិទ្ធមានអីហ្នឹងណាមានចឹងដែរប៉ិនវាមានតិចពេកមើលមិនឃើញទេយូរយូរមានម្ដងតើពួកយើងទាំងឡាយរាប់លៀនអ្នកនេះគួរយកអានឹងជាគំរូថាត្រូវធ្វើចឹងដែរពួកវាជួយបានសំអាងត្រង់ថាជួយបានធ្វើអញ្ចឹងធ្វើអញ្ចឹងគួរអត់អត់ទេណាអត់ទុកចិត្តបានទេកន្លែងហ្នឹងប៉ុន្តែខ្មែរយើងណាតែកាលណាគេទៅសេផុសទៅអើយអូពាក់កាក់មកពីអំបោះលោកតាល្បីហ្នឹងឯងបានជាឡានបុកខ្ទេចអោះនៅសល់តែខ្លួនគាត់អង្គុយធ្វើបង្ហើយអញ្ចឹងចាប់ដើមទៅសាក់មើលទៅបើមិនងាប់100អ្នកសល់1សាក់មើលទៅមួយឡានអញ្ចឹងទៅពាក់អានោះទាំងអស់នេះអាចថាសល់តែ1ទេអញ្ចឹងនៅលើគោកតែបើឡានធ្លាក់ទឹកងាប់ទាំងអស់ទឹកចូលច្រមុះមានកន្លែងណាប្រឡោះទេរឿងចាំងចាំងមិនប្រមពិនិត្យស្មាច់ចេះឆ្ងល់ចាស់ចាស់អស់ទៅហើយអ្នកខ្លាំងឃើញភ្នែកលើងត្រជាសំប្រមកត់គូចេះតែយកជីវិតរបស់ខ្លួននឹងទៅពឹងលើអាផ្សេងដល់ពីខ្លួនឯងហើយអត់ត្រូវនឹងសំជាសាវៈរបស់ព្រះអង្គទេពុទ្ធបរិស័ទទៅសាមពុទ្ធបង្រៀនឲ្យគិតពីខ្លួនទៅមិនមែនឲ្យអាត្មានិយមទេចង់និយាយថាអវ័យវ័យហ្នឹងគឺផ្ដើមចេញពីខ្លួនឯងទៅទាំងខុសទាំងត្រូវចាំមើលចង់មកខ្ញុំចាំអាត្មាឆ្លើយសំណួរខ្ញុំអាត្មាកំពុងតែនិយាយអ្វីដែលអាត្មាចង់និយាយឥឡូវទី3ណាខ្ញុំនិយាយថាប្រពុតក៏អស់មិនបដិសេធដែរអាចមានខ្លះប៉ុន្តែយកជាកម្មបានទេយកទៅជាទីពឹងឲ្យទៅគ្រប់គ្រប់គ្នាជាប្រចាំមិនបានឡើយខ្ញុំយល់ទេមិនមែនថាវាអត់ទេវាមានយ៉ាងដែរតួយ៉ាងនៅក្នុងសម័យពុទ្ធកាលក្តីក្នុងបច្ចុប្បន្នដីមានយ៉ាងដែរប៉ុន្តែអាត្មាខ្ជិលនិយាយណាព្រោះបបាបង្ហាញហេតុផលដល់ញោមឲ្យវាច្បាស់ជាក់វាទៅអាស្រ័យការរៀនសូត្រជ្រើដូចគ្នាបានអាចពន្យល់កើត
វាមានហេតុផលច្រើនណាញោមស្ដាប់តិចញោមរៀនតិចធ្វើការស្វែងយល់អំពីហេតុផលលើលោកនឹងតិចដល់ពេលយើងពយល់ទៅយកបានដល់ពេលយកបានក៏ឡប់ទៅជាប្រមាថអត់ជឿទៅវិញអត់គិតថាវាអត់មានទេតែកុហកអញ្ចឹងប្រមាថទៀតដែរបាននិយាយខ្ជិលនិយាយទៅដល់ពេលទី4ញោមជីវិតរបស់យើងណាជួបអន្តរាយញយញយហើយមិនព្រមស្លាប់សោះចេះតែរួយរួយហ្នឹងណាអានេះតាក់ទងរឿងកម្មផលអាទី4ចុងក្រោយតាក់ទងរឿងបុណ្យកុសលរឿងកម្មដែលខ្លួនបានធ្វើមកហ្នឹងវាមិនទាន់អស់បុណ្យដែរសັດនីមួយនីមួយធ្លាប់បានធ្វើហើយអំពីអតីតកាលកុសលហ្នឹងជាតួសង្ខារសង្ខារបញ្ញាវិញ្ញាណណាំងសង្ខារនេះនាំឲ្យកើតនៅវិញ្ញាណវិញ្ញាណគឺសំដៅយើងហ្នឹងដល់និយាយដល់ពេលអញ្ចឹងកម្មជាកុសលដែលបុគ្គលបានធ្វើហើយដែលនាំឲ្យកើតសង្ខារគឺកើតនៅនាមរូបនៅវិញ្ញាណគឺជីវិតយើងអត្តភាពយើងឥឡូវនេះណាវាធ្វើឲ្យយើងនឹងរស់បានយូរមិនប្រងស្លាប់ទេទោះបីជាមានអន្តរាយមកក៏ដោយចេះតែរួចរួចដោយសារអីដោយសារថានាមហើយនឹងរូបដែលកើតចេញពីកម្មវាមិនទាន់ដល់ពេលត្រូវបែកកម្លាំងនៃកុសលវិទុបអញ្ចឹងកម្លាំងនៃកុសលវិទុបដល់ពេលអញ្ចឹងណាធ្លាប់មានអ្នកចឹងចឹងអ្នកខ្លះជួបអន្តរាយញឹកណាស់មិនចេះស្លាប់ទេអាគេត្រូវអាត្រូវអាធនងត្រូវតែងំគាត់ងាប់ទេចេះតែរួចមកតរហូតញោមតែនៅតែប្រទេសដែរអញ្ចឹងញោមដែរចំណាំអ្នកអញ្ចឹងដែរចេះតែរួចមកញឹកញឹកគេគ្រប់គ្នាចេះទៅឯងចេះរួចដោយសារថាកុសលមានកម្លាំងរបស់គាត់វាត្រូវរក្សាឃុំក្រងជីវិតហ្នឹងឲ្យតាំងនៅរហូតដល់អាយុរបស់វាក្នុងចន្លោះហ្នឹងมันអាចទេចាប់តាំងពីគាត់កើតរហូតដល់ថ្ងៃអាយុកំណត់របស់វាណាក្នុងចន្លោះហ្នឹងมันអាចស្លាប់បានទេគឺត្រូវតែរស់ទោះជារស់ហ្នឹងរំទុកខ្លះខ្លះដោយត្រូវតែរស់ឲ្យដល់អាយុកំណត់មកអំពីតួកុសលហ្នឹងណាវាឃុំក្រងរក្សានៅនាមនឹងរូបដែលវាបានបង្កើតនេះមិនមែនរឿងអបិយជំនឿទេខ្ញុំរឿងវិទ្យាសាស្ត្រប៉ុន្តែយើងវាមិនយល់វិទ្យាសាស្ត្រវាមាន3លំដាប់រូបវិទ្យាចតវិទ្យានិងមតវិទ្យាប្រពុតត្រាស់ដឹងទាំង3ហ្នឹងហើយចំណែកយើងបានទៅរូបវិទ្យាមួយទេមើលឃើញផ្នែកផុសទៅរូបច័ន្ទប្រភពឯណាហ្នឹងទៅជាអប៉ូឡូហ្នឹងទៅតើតកន្លែងណាចាប់បានមើលឃើញបានថាពិតដល់ពេលកន្លែងណាគិតអញ្ចឹងអត់មែនពិតហើយបដិសេធគេចោលយើងវាល្ងងខាប់ខួរដល់ពេលប្រសាពុទ្ធព្រះអង្គភ្លឺស្វាងវិទ្យាសាស្ត្រមាន3អាត្មាខ្ជិលនិយាយថាគាត់ប្រាប់ប៉ុណ្ណឹងថាទំហំចិត្តរបស់ញោមនេះដែលញោមជួយគេសង្គ្រោះគេអាណិតអសូរគេដែលយើងឲ្យវាកើតឡើងក្នុងបច្ចុប្បន្នណាអាហ្នឹងគេហៅថាបុណ្យកុសលឬហៅថាបញ្ញាភិសង្ខារអាបញ្ញាភិសង្ខារនេះណាវានឹងបង្កើតនៅវិញ្ញាណមួយនៅនាមធម៌មួយនៅធម្មពលមួយគឺវិញ្ញាណអាស្រ័យនៅរូបអាស្រ័យធាតុទឹកដីភ្លើងខ្យល់អាស្រ័យនៅអាហារអាស្រ័យនៅអតុអាស្រ័យនៅឈាមរបស់មាតាបិតាទៅក៏វាមានវិញ្ញាណឡើងវាសហការគ្នាបង្កទៅជាកំណើតអនុងដែរវានៅបានយូរក្តីឆាប់ក្តីដោយសារអាមិញមានទំហំខ្លាំងឬតិចអញ្ចឹងណាអញ្ចឹងអ្នកដែលរស់នៅជួបប្រទះបញ្ហាប៉ះនេះប៉ះនោះមានអន្តរាយញឹកញឹកប៉ុន្តែមិនព្រមងាប់ចេះតែរួចដោយសារថាកុសលរបស់ខ្លួនបានគុំក្រើបោវាមិនទាន់អស់កម្លាំងឧបមាស្ដាប់មិញអូម៉ាងងាយឧបមាដូចចង្កៀងមួយដែលប្រេងវានៅពេញប្រឆេះវាធំប្រេងក៏នៅពេញប្រឆេះក៏វាធំដល់ពេលនឹងដាច់ភ្លើងវាមិនធំដែរបើតួប្រឆេះក៏ធំប្រេងក៏វានៅច្រើនតួភ្លើងវាមិនធំដែរដល់ពេលតួភ្លើងធំដែរខ្ញុំខ្យល់បក់ខ្យល់បក់ល្មមមកភ្លើងទៀនឲ្យលត់អស់
ប៉ណ្ណឹងមិនលត់ទេខ្ញុំយល់អត់លត់ទេឧបឆេវាធំប្រេងវាជ្រើវាមិនលត់តលតពេលណាប្រេងនឹងចាប់ដើមខ្សោយនៅសល់សើមសើមសើមតិចតិចក្នុងបឆេះបឆេះនឹងក៏បឆេះរួចសល់តូចអណ្ដាតភ្លើងក៏វាតូចអាភ្លើងបក់ទៅក៏លត់ទៅពេលណាដែលភ្លើងនឹងពេលណាដែលប្រេងនៅតែមានច្រើនបឆេះនៅតែធំកម្លាំងអណ្ដាតភ្លើងក៏វាធំដែរខ្យល់បក់មិនរលត់ឡើយព្រោះវាត្រូវគ្រប់បាក់ព្រោះវាត្រូវហើយបានដាក់ភ្លើងនឹងត្រូវខ្យល់បក់ប្រមរលត់ព្រោះវាត្រូវគ្រប់ក្រមដោយឥទ្ធិពលរបស់តួប្រេងហើយនឹងបឆេះនឹងជាការឧបមាស្ដាប់ចង់និយាយថាជីវិតរបស់អ្នកខ្លះទោះជាជួបអន្តរាយក្នុងបច្ចុប្បន្នអីឡានបុកទោះថ្នាក់ចរាចរក្តីធ្លាក់ទឹកធ្លាក់អីក្តីភ្លើងឆេះផ្ទះជួបប្រទះនៅក្នុងសង្គ្រាមប្រមាណលើប្រមាណសាប៉ុន្តែมันអាចស្លាប់បានរូបគាត់ចេះតែរួចជីវិតមកដោយសារទួកសល់គុំក្រងនាមនឹងរូបរបស់គាត់ឲ្យនៅបានយូរដល់ថ្ងៃកំណត់ក្នុងចន្លោះហ្នឹងมันអាចរលត់បានតែមិនមែនព្រោះយើងដឹងប៉ុណ្្នឹងហើយថាអេប្រមាណដៃគុណអើយបើគុណនិយាយអញ្ចឹងកណាយល់ហើយចាប់ពីថ្ងៃហ្នឹងទៅកណាអត់ខ្វល់ទេព្រោះតែកតាតកណាប៉ុនយើងមានហើយមិនត្រូវងប់មិនចេះងប់ទេតែដើរទៅកដាលខ្នល់ទៅដេកអញ្ចឹងផឹកស្រាឲ្យដេកកដាលខ្នល់អត់រស់ទេដោយសារតែវើយើងបច្ចុប្បន្នវាទៅបំផ្លាញហេតុនេះអតីតខ្ញុំយល់ទេមិនថាឲ្យតែប៉ុនមានអូយមិនត្រូវងប់ទេអញ្ចឹងណាអត់មែនអញ្ចឹងទេតកណាយើងប្រយោគយើងបច្ចុប្បន្ននេះអាទាំងវើយើងបច្ចុប្បន្ននឹងវាអត់ប្រកបវាអត់សំផលអានោះត្រូវស្ទះអានោះវានឹងហូរមកប៉ុនកសលវានឹងហូរមករុញច្រានជីវិតឲ្យនៅបានយូរតែបើសិនបើយើងប្រើជីវិតមិនត្រូវប្រយោគរបស់យើងមិនត្រូវផឹកស្រាដើរទៅពីទៅពីសាងរឿងសាងបញ្ហាជួបប្រកែងគេញឹកมันប្រយ័ត្នប្រយែងក្នុងជីវិតស៊ីផ្ដេសផ្ដាសទៅពីអីចឹងណាដេកហាខ្យល់ហាភ្លៀងប្រយោគៈมันល្អវានឹងធ្វើការហាមឃាត់នៅកសលมันឲ្យហូរមកទៀតមានអញ្ចឹងតែដេកកដាខ្នល់ទៅធ្វើបន់ប្រមាណដល់ទៅតែងាប់ខ្ញុំយល់អត់ណានឹងរឿងកម្មផលចឹងត្រូវយល់ឲ្យលម្អិតចឹងរស់នៅត្រូវតែប្រយ័ត្នមិនហើយសំអាងបន់ដេកគុណនៅក្មេងមានបន់កសលជ្រើនឯដឹងมันស្លាប់ទេដេកគុណมันងាយងាប់ទេมันកុំខ័យអត់ទេដើរខ្នល់ត្រូវប្រយ័ត្នបំផុតស៊ីចុកឲ្យត្រូវមើលណាចូលព្រៃឡើងគុកឲ្យមើលបានទេអត់ຕົកចិត្តញោមទេញោមអាត្មាຕົកចិត្តទេអាត្មាបានយល់ចំណុចហ្នឹងទោះជាបុណ្យកុសលនៅមានក៏ដោយវាមិនអាចឃុំក្រងជីវិតយើងបានយូរទេប្រសិនបើប្រយោគៈរបស់យើងមិនអវានឹងធ្វើឲ្យកុសលរាំងស្ទះអកុសលចូលមកត្រូវប្រាច់ជីវិតសត្វតែរឿងវិទ្យាសាស្ត្រទាំងអស់គាត់តែយើងវាមិនយល់ទីមានហេតុមានផលរបស់វាគាត់តែយើងវាមើលបញ្ចេញទៅក៏បដិសេធចោលទៅអញ្ចឹងណាយ៉ាងម៉ែអាត្មាខំនិយាយឆ្កាដៃឆ្កាជើងយំយល់ឡៃហ្នឹងឥឡូវក៏ជាប់ត្រឹមហ្នឹងចុះខ្ញុំសរុបមកវិញថាអារឿងដែលយើងជួបអន្តរាយហើយចេះទៅរួចខ្លួនហ្នឹងវាមិនអត់ហេតុទេវាមានហេតុ4ហើយ4យ៉ាងហ្នឹងខ្ញុំត្រូវសាងវាខ្ញុំត្រូវសាងវាបើចង់ឲ្យខ្លួនចេះទៅរួចអន្តរាយកុំតដេកអារំពឹងរឿងមើលមិនឃើញម្ដងមកកាលនោះអញ្ចឹងណាអង្គគ្រូនេះស័ក្តិសិទ្ធអង្គគ្រូនោះស័ក្តិសិទ្ធមិនដឹងជាស្អីអារឿងបកកែនោះវាបកកែហើយវាមានចឹងមែនប៉ុន្តែសួរថាបានទីទីពឹងរបស់យើងគ្រប់តែគ្នាអត់ឥឡូវថាអូអាចជួយបានតែគុណអន្តរាយអីជួយបានទាំងអស់ប៉ុន្តែរឿងរកស៊ីវិញក្រឈឺច្រើនអយុត្តិធម៌ក្នុងសង្គមប្រទេសមានបញ្ហាសេដ្ឋកិច្ចតឹងបងប្អូនចេះតែជួសគ្នាមិនយល់ចិត្តគ្នាបែកបាក់គ្រួសារអញ្ចឹងជួយបានអត់អាចជួយបានមួយចុះឧទោថាអីបកកែនៅទីគុណឲ្យទៅទៅដល់បកកែមក100បានដល់100ណាគេបងគ្រូប៊ុនឈុំលើលោកតាសួងម៉ែយើងលោកតាសួងគាត់បកកែអើជួយបានទាំងអស់ឥឡូវជួយបានរឿងអីសួរសិនជួយបានរឿងការពារអន្តរាយឲ្យបានតែមួយនោះចុះបញ្ហាក្នុងជីវិតក៏គោក៏ដីអាបញ្ហាក្នុងជីវិតគោក៏ដីនេះ
ក្ររកស៊ីម្លើងអាយុតិធម៌មួយថ្ងៃគេយកទៅដីប្រទេសមានបញ្ហាបរទេសឆ្លៀនពៀនកើតរោគកើតគេជាពាក់លុយគេកូនប្រពន្ធឆ្លោះគ្នាកូនកូនកើតរោគខ្វះលុយឲ្យកូនរៀនអញ្ចឹងណាជួយបានអត់ជួយបានទេអាគុំគាថាជួយបានទៅទេសូនមកលៀនបញ្ហាជួយបានតាមតសៃហើយឆែតហេតុអីបានយើងទៅលពូអារឿងចង់ម្លេះធ្វើខ្លួនឯងបានផងនេះមកចេះតែអង្គុយគាត់អេដល់យ៉ាងម៉េចទៅអ្នកស្រុកយើងយ៉ាប្រយ័ត្នហើយជាពីមុនពីដើមឡើយមិនធ្លាប់លោកទេសនាស្ដាប់ទេដល់មិនពីដឹងអីសោះចឹងអ្នកខ្លះរៀនធម៌មកកោកក្ដីរៀនអភិធម៌រៀនអីណានិយាយដើមតិចចុះរៀនធម៌មកកោកក្ដីដល់ទៅពេលទៅនិយាយធម៌បយលទៅប្រាប់អ្នកស្រុកអូវាមានដែរកន្លែងហ្នឹងឲ្យធ្វើទៅអាប្រហើយគេដល់ឲ្យធ្វើទៅវាមានដែរវាមានចឹងដែរក៏ធ្វើទៅនិយាយទៅចឹងទៅអាផ្លូវដែលត្រូវជ្រើសដើរកោកក្ដីមិនបង្ហាញចាំបាច់ឲ្យដេកងាប់តែក្នុងរឿងដដែលដដែលឥឡូវថ្មីអ្វីដែលអាត្មានិយាយក៏ប៉ុណ្ណឹងចុះខ្ញុំអ្វីដែលអាត្មានិយាយក៏ឈប់ចង់និយាយទេឥឡូវមើលសំណួរខ្ញុំម្ដងខ្ញុំខ្ញុំអាចសាកសួរបានអាឆាន់ទឹកចឹងខ្ញុំក៏មិនសាកសួរបានខ្ញុំក៏មិនសាកថ្មីក៏មិនទៅលើមើលកើតទេទូរស័ព្ទវាមិនដឹងទេតែវាឡើងទៅលើឲ្យអស់មកវិញអត់មកទេមកប្រាប់ឲ្យប្រាប់ទៀតបានឃើញតែថ្មីថ្មីទេតោះខ្ញុំក៏មិនតាទៀតមិនឃើញឥឡូវថៃគេមានគ្រឿងអាចថតខ្មោចបានទៀតលោកបងអើយថតអីថតទៅញោមបើសួរបានចិត្តទីពឹងអីដល់ញោមអត់ថតអីសត្វអីសត្វលោកមានអញ្ចឹងដែរអាសត្វមានវិញ្ញាណដែលវាមិនប្រកាសរូបវាមានតែវាប្រហែលគេថតបានពួកសត្វហ្នឹងវារស់នៅមានអំណាចអាចប្រកាសរូបក៏បានមិនប្រកាសរូបក៏បានពេលណាដែលវាប្រកាសរូបប្រហែលគេថតបានអញ្ចឹងទៅឥឡូវបានក៏បានតែមានប្រយោជន៍ស្អីមានប្រយោជន៍ជាប់ដល់ញោមអូថតញោមអ្នកលក់ដូរលក់ត្រីងៀតអឺឥឡូវគេថតបានខ្មោចអញទៅតាមសិក្សាទៅស្វែងយល់ទៅយកទៅដាក់សិនបានស្អីតាកតើរឿងលក់ត្រីនឹងអត់តាកតើជួយដោះបញ្ហាគ្រួសារតាកតើរូបភាពតាកតើរឿងប្រទេសតាកតើរឿងដីធ្លីអញ្ចឹងណាជួយបានខ្លះអត់តាកតើនឹងសុខសេរីសុខស្ដីផ្លូវកាយតាកតើរឿងកុសលផ្លូវចិត្តជំរះមិនទៅនឹងតាកតើអត់តើទេនឹងថតអីថតទៅគេឲ្យមើលមើលទៅម៉ារៀននៅក្នុងពុទ្ធសាសនាមិនដែរបដិសេធទេរឿងចង់ចង់មើលតែរហូតបានសិក្សាស្វែងយល់អំពីវាហើយក៏ហីទៅមានប្រយោជន៍ស្អីអញឆាន់បាយអ្នកស្រុកមិនដែរតាកតើនឹងខ្មោចទៅខ្វល់ខ្វាយខ្មោចទៅបិណ្ឌបាបមិនដែរឃើញខ្មោចណាដាក់បាយដូចតែអ្នកស្រុកបែរភូមិបើនិយាយធម៌ពយល់គាត់គឺយល់ដឹងហើយលោកគាត់ដាក់បាយប្រគេនទៀតបើឡាយទៅលវលខ្មោចដាច់ពោះស្លាប់ម៉ាតាកតើទៅលវលតែរឿងណាដែលវាឃើញឃើញហើយអាចធ្វើទៅរួចអារឿងចង់ចង់អត់មានប្រយោជន៍ទេបាយលវលទេតែក៏មិនដែរបដិសេធថាវាមានទេនាំឆ្លោះគ្នាវាមានមិនអត់អីប្រសាពុទ្ធក៏ព្រះអង្គសំដែងព្រះអង្គទទួលយ៉ាងដែរថានិយាយវាទេវតាមានព្រមកូក្ដីបើសូមមានប្រយោជន៍ស្អីនៃគុណអំពើធ្មប់ស្បែកកបីចូលក្នុងពោះជាដើមជាអ្វីតើវាមានមិនអត់មាន
នៅក្នុងវិន័យវោបសាមពុទ្ធសំដែងដែរការសម្លាប់ដោយប្រើអធិបិយប្រយោគនៃគុណណារៀនវិន័យអធិបិយប្រយោគចង់និយាយថាសម្លាប់ដោយអំណាចរដ្ឋពិខុណាមានកំណត់ចង់សម្លាប់គេកុំថាឡើយទៅអាកកគេផ្ទាល់បើអ្នកឯងចេះមុនវិជាត្រឹមតែសោតត្រឹមតែស្ដោះត្រឹមតែបញ្ជូនបល័យទៅឲ្យគេមានបញ្ហាក្នុងខ្លួនណាពិខុនោះក៏ឈ្មោះថាបរាជិតដែរមានចង់វិជានោះវាមានខ្ញុំវិជាហ្នឹងអាចិតរបស់យើងនឹងអាចបញ្ជារូបបានខ្ញុំយល់អត់ក្រុមត្រឹមតែជាកំណត់របស់យើងណាត្រឹមតែជានាមធម៌នេះក៏អាចបញ្ជាវត្ថុលើលោកនឹងបានដែរប៉ុន្តែយើងវារកផ្លូវមិនឃើញខ្ញុំយល់អត់វាមានណាការបញ្ជាអញ្ចឹងមានអាឡោះអាត្មានិយាយហេតុផលឲ្យស្ដាប់តែចុះខ្ញុំស្គាល់ចិត្តរបស់ខ្លួននៅយើងមានចិត្តមែនអត់ចិត្តគ្មានរូបគ្មានរាងគ្មានដៃគ្មានជើងគ្មានកម្លាំងអីទេយើងនិយាយថាយ៉ាងណាគ្មានទំហំគ្មានអីទាំងអស់ប៉ុន្តែវាអាចបញ្ជារូបបានបញ្ជាត្រង់ណារាល់ការនិយាយស្ដីរាល់ការលាតដៃលាតជើងការដើររបស់យើងបានណាតាមអភិធម្មលោកនិយាយថាម៉េចខ្ញុំសាក់គិតមើលចិត្តជាសមុដ្ឋានជាហេតុធ្វើឲ្យធាតកម្រើកវាតើយើងមានកំណត់ថាអញនឹងដើរទៅដើរបានតើតែមានចិត្តនឹងកម្រើកទៅនិយាយបានកាយរបស់យើងដូចខ្មោចអញ្ចឹងមិនក៏មានចិត្តដូចគល់អុសអញ្ចឹងអាដីភ្លើងខ្យល់នេះប៉ុន្តែដល់ពេលមានចិត្តជាសមុដ្ឋានចង់ឲ្យខ្យល់ចេញចេញចង់ឲ្យដៃទៅទៅចង់ឲ្យជើងទៅទៅចង់ដេកដេកចង់ដើរដើរឆោងគួយចង់ឈប់ឈប់បើអត់មានចិត្តទេកាយនេះដេកស្ដោកអជារាំងវតយ៉ាងកាយយោបថវឹងអធិសេសតិឈុតធោអបេតវិញ្ញាណោនិរដ្ឋាងវកលឹងការងប្រសាងពុទ្ធថាកាយនេះបើមានវិញ្ញាណទៅប្រាស់ហើយណាដោយអង្គុលអស់អញ្ចឹងដាក់តាណានៅតាហ្នឹងចង់និយាយថាតួរូបมันអាចទៅមុខបានទេប្រសិនបើអត់មាននាមធម៌បញ្ជាវាអត់មានរូបអត់មានរាងទេប៉ុន្តែបញ្ជារូបបានអារូបខាងក្រៅទឹកដីភ្លើងខ្យល់ខាងក្រៅយ៉ាងណាខាងក្នុងយ៉ាងហ្នឹងខាងក្នុងយ៉ាងណាខាងក្រៅយ៉ាងហ្នឹងបើអាចិត្តហ្នឹងបញ្ជាអាខាងក្នុងបានរឿងអីបញ្ជាអាក្រៅបានវាអាចបញ្ជាបានតែណាស់តែយើងវាមិនដឹងវិធីខ្ញុំយល់ទេយើងវាមិនដឹងវិធីតែពួកខូចខូចខ្លះវាដឹងវិធីក្នុងការបញ្ជាអស់ហ្នឹងឲ្យទៅធ្វើបាបញោមវាមានអញ្ចឹងក៏មានរឿងអាដាក់ស្បែកកបីស្បែកអីនោះទៅប៉ុន្តែវាអត់ប្រយោជន៍អីទេវាជាអស់នោះសម្រាប់តបៀតបៀនទេចេះទៅបំផ្លាញតែគេទេប្រសាពុទ្ធមិនឲ្យរវល់តែម្ដងកុំដឹងកុំលឺអញ្ចឹងណាពេលណាយើងមិនដឹងមិនលឺគ្រប់តែគ្នាទៅវាអត់មានអ្នកបង្រៀនអត់មានអ្នកចេះអត់មានអ្នកចាំភ្លេចអស់លេងដល់ពេលភ្លេចអស់លេងទៅលែងមានណាធ្វើបាបគ្នាស្រួលទេបើយើងទេទៅតាមដានអាមិនចេះអាមិនចេះទៅតាមរោគវិធីរបស់វាគេធ្វើមិនធ្វើមិនទៅវាមានអ្នកចេះដល់ពេលអ្នកចេះវាមានពីអាមួយចេះទៅអត់អីអាមួយទៀតចេះទៅខូចចេះហ្នឹងយកទៅដាក់គេសិននៅធៀមឯងពួកហ្នឹងហ៎តែចេះទៅទៅសោដាក់គេដាក់មួយសិនបីលោមដាក់គេងាប់ទៅគិតមើលឆ្លោះគ្នាទៅមកទៅមកសោដាក់ទៅដាក់មកអ្នកកុំចេះហ្មងអាណាក៏មិនចេះអាណាក៏មិនចេះលោកក៏មិនយាយអ្នកស្រុកក៏មិនរវល់គ្រូក៏លែងរវល់ផ្លេចអស់លេងផ្លេចអស់ផ្លេចហ្មងស្រួលបណ្ដោយស្រួលហើយវិធីរបស់ព្រះជាប់រឿងអ្នកបានទីព្រះថាបើចេះហើយណាវិខុណាហាបង្រៀនហាបើកបង្ហាញហាមទៅសិក្សាបំបត្តិចោលខ្លួនឯងធ្លាប់ចេះក៏ដោយពេលមកបុះហើយតែពេលលោកយើងនេះអូញោមមានមែនណាញោមមានមែនណាបាយសៃបាយគុំគេថាមានមែនស័ក្តិសិទ្ធិមែនណាបើកបង្ហាញអ្នកស្រុកទៅមកទៅមកទៅជ្រួតែគ្នានឹងសោតផ្លុំស្ដោដាក់គ្នាសេមរៀបសបោសេមរៀបអាងចេះរៀងខ្លួនទៅខ្ចីលុយគេធ្មប់ណាចេះអានោះទៅខ្ចីលុយគេខ្ចីហឹកខ្ចីហើយតែធ្មប់ខ្ចីងាយយកវិញងាយទាវិញតែយើងទៅទាចុកពោះហើយតែយើងទៅទាញឹកតាំងមកងាយឡើងដើមមកក្បែរផ្ទះហ្នឹងអើតមើលយើងទៅសោតផ្លុំស្ដោផ្លុំស្ដោទៅឯងប្រកាច់ងាប់ឈឺបាត់ទៅអាខ្ចីលុយគេសោះហ្នឹងដល់ពេលគេទៅទាញឹកមិនបានទៀតអញវាអាងអញមានអញសោកពីចម្ងាយក៏ឯងដឹងដែរជួនកាលគេក៏ដេញកាប់ដល់ផ្ទះហ្នឹងទៅប៉ះអីរឿងរ៉ាវសេមរៀបខ្ញុំទៅនៅមួយរយៈទៅជួបហើយ
មានប្រយោជន៍គាត់មើលអញ្ចឹងបានថាជប់រវល់ប្រដៅទៅស្រួលញោមថាម៉េចតើមានវិធីសាស្ត្រណាដែលអាចបញ្យល់មនុស្សឲ្យងាយយល់មានញោមគឺនិយាយបែបភាសាស្រែស្រែពេលណាញោមចង់បញ្យល់មនុស្សក៏កុំឲ្យមានអារម្មណ៍ថាជាការសំដែងរៀបចំបែបនេះបែបនោះរបៀបដូចយើងកេះគ្នានិយាយហ្នឹងអញ្ចឹងកេះគ្នានិយាយមាននិយាយអញ្ចឹងឲ្យឆាប់យល់ប៉ុន្តែវាអាស្រ័យរឿងបដិភាណអាស្រ័យរឿងការដឹងច្រើនអីច្រើនទៅនិយាយភាសាស្រួលស្ដាប់លើឧទាហរណ៍លើភាពជាក់ស្ដែងបច្ចុប្បន្នទៅនិយាយបានឆាប់យល់អញ្ចឹងខ្ញុំនិយាយភាសាងាយងាយនិយាយរាក់រាក់ផ្ដើមចេញពីរាក់សម្រាប់មនុស្សទូទៅវាមានវិធីរបស់វាអាស្រ័យរឿងបដិភាណក្នុងការនិយាយបើញោមនិយាយភាសាតាមកម្ពីនិយាយដោយការសំដាយរៀបចំអីនេះនោះអីនិយាយយល់ទេអ្នកស្រុកយើងឥឡូវនោះតើនិយាយបែបភាសាចក្រានបាយនេះអនុយល់កូនណាចង់សួរថាហែកម្ពីទៅវត្តបានបន់យ៉ាងម៉េចទីគុណព្រោះពេលនេះកូនណាហែមកវត្តគិរីវណ្ណរាមនៅរតនគិរីទីគុណសូមទីគុណជាបកស្រាយផងអាស្រ័យលើចេតនាណាញោមការឲ្យចំណេះវិជ្ជាមិនមែនតាក់ទងរឿងសំដែងតែម្យ៉ាងទេអូថោតាអាត្មាមានចិត្តឈឺឆ្អាលចង់ជួយញោមឲ្យបាត់ល្ងង់វាជាចិត្តបន់មួយក្នុងការជួយសង្គ្រោះគេណាវិធីសាស្ត្រក្នុងការជួយគ្មានអីទេមានតែបើក Facebook ឲ្យ Line និយាយចំណែកញោមថាកណ្ណាចង់ជួយគេដែរដូចគុណអើយកណ្ណាណាត់អ្នកស្រុកដល់ល្ងឹតល្ងង់គ្មានស្គាល់ធ្វើឲ្យសោះជាចិត្តបន់ចង់ជួយតែកណ្ណាមានវិធីក្នុងការជួយមិនអាចសំដែងដូចគុណបានកណ្ណាអត់ចេះកណ្ណាធ្វើយកកពីយកកពីនឹងទិញទៅឲ្យគេមើលខំហែខំទូទៅដោយចេតនាបែបនោះជាចិត្តបន់ខ្ញុំយល់អត់ប៉ះអ្នកខ្លះជ្រុលអាត្មាខ្ញុំឃើញខ្ញុំចាស់ជ្រុលឲ្យតែឃើញគេទូលកពីនឹងគាត់ទៅគិតអូយជំនឿកាប់មុខទូលកពីបានស្អីប្រាជ្ញាឯណាវាចូលទៅក្នុងរឿងទូលកពីអាណាទូលកពីបានប្រាជ្ញាវាគ្មានអាណាទូលកពីបានប្រាជ្ញាទេបើណាកុំទៅប្រកាន់គ្នាពេកបើសិនបើពុកបច្ចេតនារបស់គាត់ត្រូវណាគាត់ចង់យកកពីនឹងទៅឲ្យលោករៀនអញមិនអាចជួយគេបានសោះចង់ឲ្យគេចេះដឹងមានទទួលកពីនឹងយកទៅឲ្យលោករៀននឹងឃើញថាលោករៀនទៅលោកយកមកប្រាប់អញវិញផងអញក៏ចង់ឲ្យគេចេះលោកចេះក៏ចង់ឲ្យគេចេះតទៅក៏បានទូលកពីទិញកពីទៅដាក់តាមវត្តហើយរឿងលោករៀនមករៀនអើមិនដឹងធ្វើម៉េចប៉ាន់មានចេតនាបែបហ្នឹងចង់ផ្សព្វផ្សាយយ៉ាងណាព្រោះតែយើងមានចេតនាល្អបែបហ្នឹងវាជាបុណ្យដើរទៅក្តីទូលទៅក្តីកាយកម្មទាំងប្រមាណដោយចិត្តបែបហ្នឹងវាជាបុណ្យខ្ញុំយល់ដែរតែបើញោមយល់ថាត្រឹមតែទូលកំពីណាគ្មានចេតនាចង់ឲ្យណាចេះដឹងផងត្រឹមតែទូលកំពីហើយសាប់បានបន់មែនទេទូលកំពីបានបន់ស្អីវាអត់មែនទេធម្មពោជាមហាបញ្ញាអូយទូលកំពីហែតាមបន់ហ្នឹងបានប្រាជ្ញាជ្រុលណាលោកទេសនាណាអានោះខុសហើយគេចង់និយាយថាបើនេះអាខ្វល់ខ្វាយនឹងការរៀនសូត្របដិបត្តិសិក្សាក្តីបដិបត្តិក្តីណាចែកចំណេះដឹងដល់គេក្តីរៀនទាំងខ្លួនឯងទាំងខ្លួនឯងក៏រៀនដែរចិត្តទុកដាក់ដែរនឹងគង់ឲ្យបានបញ្ញាទេការស្ដាប់ធម៌ដោយគោរពតាមដានពាក្យសម្ដីដែលគេនិយាយអាកាសដោយបញ្ញាទៅវាបានការយល់អាការស្ដាប់បូជាការស្ដាប់យកចិត្តទុកដាក់ការចែកចំណេះដឹងថាធម៌មកបូជាធម៌មកបូជាមហាបញ្ញាត្រង់ថាយើងយកចិត្តទុកដាក់ក្នុងការរៀនសូត្រវាបានការចេះដឹងចុះមិនមែនគ្រាន់តែទូលកពីថាបានបញ្ញាហើយបេះដកបានប្រាជ្ញាជឿយោជឿយោតាមគេទៅអនុមោទនាធម្មបូជាមហាបញ្ញាយំអើយសាធុធម្មបូជាមហាបញ្ញាសាធុស្រាប់តែបានប្រាជ្ញាដោយសារត្រឹមទូលកពីមែនទេល្ងង់10គត់តរដល់ថ្ងៃងាប់អត់មានបានប្រាជ្ញាអីទេអញ្ចឹងហ៎ញោម
តែបើយើងគិតឲ្យត្រូវគិតអញ្ចេះថាធម្មពោជាមហាបញ្ញាដូចគុណឲ្យគឺអញ្ចេះខ្ញុំកណាគិតឃើញថាឯងវាល្ងងមើលកពីវាមិនជលដល់ពេលអញ្ចឹងចង់យកកំពីហ្នឹងទៅប្រគេនប្រសងនៅក្នុងវត្តឬចែកជូនដល់អ្នកស្រុកទូទៅឲ្យពួកគេហ្នឹងបានសិក្សារៀនសូត្រចេតនាល្អខ្ញុំចេតនាល្អឲ្យពួកគេបានចេះដឹងអញ្ចឹងទៅក្រែងលោកគេហ្នឹងចេះបើកបង្ហាញអរិយៈហ្នឹងអាចជ្រើជ្រើមករិយឯងស្ដាប់ផងការធ្វើរបស់យើងក៏ជាហេតុធ្វើឲ្យខ្លួនឯងមានបញ្ញាដែរខ្ញុំយល់យើងវាមើលមិនកើតមិនដឹងបកស្រាយថាម៉េចវាមិនយល់ប៉ុន្តែយើងមានវិធីមួយមានចេតនាល្អយកកំពេហ្នឹងទៅដាក់តាមវត្តក្រែងលោករៀនសូត្រទៅលោកចេះដឹងលោកក៏ប្រាប់អញវិញអញ្ចឹងឬបោះពុំសភើទៅឯងខ្ញុំកណាចាស់ហើយដូចកូនអើយ80 70ទៅមើលស្អីកើតសភើបើមិនយល់ទេបានតែស្ដាប់អញ្ចឹងក៏ចែកសភើទៅមានលុយនោះក៏ពីសភើយកចែកគេទៅនឹកឃើញថាពួកគេបានចេះដឹងដែរបើគេនិយាយស្ដីបើយល់អញក៏បានស្ដាប់ខ្លះដែរការបដិបត្តិបែបនេះណាជាហេតុនាំបង្កើតបញ្ញាមិនត្រឹមទទួលត្រឹមទាំងអែលសភើហើយសភើនៅថ្មីចែកមិនបានមើលមកតែមកទួស្ដាប់កុំស្ដាប់ថាបានបញ្ញាប៉ាន់លោកផ្លោអត់ទេលោកលោកយល់ថាលោកខូចដែរលោកមិនគ្រប់លោកឯងលោកចង់តកោសយកតលុយនោះក៏និយាយប្រាប់ញោមទៅធម្មបោជាមហាបញ្ញាញោមអើយដាក់មកទេសនាញោមចូលលុយនោះឲ្យតែចូលបនលោកទេសនានឹងបានបងជ្រើណាហើយបានប្រាជ្ញាទៀតញោមបើយកលុយតកសាងវិហារដាក់ទៅវិហារបាត់សូនអាត្មាមិនបានទេដាក់ទៅសាលាបាត់សូនដាក់ទៅណាបាត់សូនដាក់ទៅចង្ហាន់ឆាន់បានដល់ពេលទេតិចតិចតែបើញោមយកលុយទៅបូជាលោកទេសនាវិញញោមអើយធម្មបូជាមហាបញ្ញាហើយបានបន់ជ្រើណាបូជាព្រះធម៌បំផែទៅក្នុងរឿងខុសញោមជាដាក់អើយសាធុសាធុទាំងស្ដាប់ធំដាក់លុយទៅមុនណាក៏បានទៅលោកចាយទៅឯងនៅលងងដូចដើមទៅធម្មបូជាមហាបញ្ញាមិនសម្ដៅយកចឹងទេញោមការបូជាសក្ការៈជាបាយជាទឹកជាលុយកាក់ដល់លោកណាបើសិនតែញោមមានបបហេតុត្រឹមត្រូវទើបបានបញ្ញាចង់និយាយថាអញវាលងងវាលងឹតមានលោកម្អងដែលមានការចេះដឹងអញ្ចឹងណាបើសិនជាអត់ពីលោកទៅងងឹតគ្រប់របស់គ្នាអញ្ចឹងត្រូវទំនុកបំរុងរូបម្អងហ្នឹងជាតំណាងក្នុងការបើកបង្ហាញមេរៀនហ្នឹងឲ្យគេស្ដាប់ផងដល់អញផងបើញោមតាំងចិត្តបែបហ្នឹងឧបត្ថម្ភលោកដោយចេតនាបែបហ្នឹងការធ្វើបែបហ្នឹងមិនខុសទេជាមូលហេតុនាំឲ្យបានបញ្ញាមែនខ្ញុំយល់ទេព្រោះការធ្វើរបស់យើងជាហេតុហ្នឹងបានជាលោករួមបានយូរបន្តការសិក្សារៀនសូត្រចែកចំណេះដឹងទៅវាចែកអាចចំណេះដឹងដល់គេដល់ឯងវាជះដល់យើងអញ្ចឹងដែរយើងអ្នកស្ដាប់ដែរវាអញ្ចឹងបានយើងអាចនិយាយបានថាម៉េចធម្មបោជាមហាបញ្ញាបើយើងគិតតែរឿងកសាងវាហីបានតែស៊ីដេហើយនឹងជុះតែបើយើងឧបត្ថម្ភដល់អ្នករៀនសូត្រឲ្យវាច្រើនឡើងច្រើនឡើងទៅចំណេះដឹងវាសាយភីពេញប្រទេសណាស់ហើយក៏លើបានអញខ្លះដែរវាចូលដល់តែជាអញខ្លះអញ្ចឹងគេហៅថាធម្មបោជាមហាបញ្ញាអញ្ចឹងទៅបានមែនក្រណតូលកពីដាក់លុយមុនទេសនាបានបញ្ញាទេតែញោមមិនយកចិត្តទុកដាក់ការស្ដាប់នៅតែល្ងងដកគុតអញ្ចឹងទៅញោមយល់ទេគឺអញ្ចឹងមូលហេតុរបស់វាតាមពិតគ្មានអីកំបាំងគ្មានអីពិបាកយល់ទេញោមឲ្យតែញោមយកចិត្តទុកដាក់ស្ដាប់បន្តិចគ្មានអីពិបាកគ្មានអីកំបាំងទេវាសិតតែមានហេតុរបស់វាចុះពីដែលប្រសាមពុទ្ធសំដែងមកគឺមានអត្តត្រឹមត្រូវណាក្រណថាយើងវាមិនយល់យើងយកទៅបងនិយាយបំផែក្នុងរឿងខុសបានវាចេះតែខុសទៅអញ្ចឹងណាអើអាត្មាខ្ជិលឆ្លើយរឿងធ្មប់រឿងអាប់ណាទៀតខ្ញុំញោមម៉េចញោមម្នាក់ឈ្មោះឌៀបសាងគាត់ថាម៉េច
ចុះដើម្បីការពារអំពើទាំងនោះត្រូវធ្វើដូចម្ដេចស្មើធ្លាប់និយាយម្ដងញោមចាំមើលរកខ្សែអត់ឲ្យស្ដាប់និយាយជ្រៅណានិយាយបងទាំងការដែលហត់រឿងការពារត្រូវធ្វើម៉េចទៅណាឲ្យផុតពីអានោះមានខ្សែអត់ញោមនៅខាងក្រោមក្រោមខ្ញុំឆែកមើលទៅឃើញខ្ញុំស្ដាប់រឿយរឿយទៅជួបហើយអរចម្រើនពរញោមប្រុសស្រីគ្រប់គ្នាបងចុះញោមអាត្មាអឺប៉ណ្ណឹងចុះអាត្មានិយាយមកច្រើនហើយមិនអាចបកស្រាយទេណាហត់ចាំពេលក្រោយទៀតញោមមានពេលឡាយទៀតញោមចូលមើលចាំសួរទំនួលដដែលនោះទៅបាទអស់ចិត្តណាចម្រើនពរលាញោមប៉ណ្ណឹងមកសការលាលោកម្ចាស់គ្រប់អង្គ